ស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយរាត្រីនេះវាគ្មិនរបស់យើងមានលោកប៉ាងួនទៀងនាយកវិទ្យុសំឡេងប្រជាធិបតេយ្យ VOD លោកនឹងចូលរួមពិភាក្សាលើប្រធានបទស្តីអំពីសេរីភាពនៃការបញ្ចេញមតិនៅប្រទេសកម្ពុជាស្ថិតក្នុងភាពប្រកាសអាសន្នបើប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យឋាន www.facebook.com/withoutfearorfavorkh សូមជម្រាបសួរលោកប៉ាងួនទៀងបាទជម្រាបសួរលោកហសានបាទបាទជម្រាបសួររីរីណាបាទជួបលោកថ្មីម្ដងទៀតយើងខានជួបគ្នាយូរដែរហើយបាទបាទតាំងពីឆ្នាំទៅបាទឬក៏មិនដល់ទេបាទអូខេអឺខ្ញុំសូមផ្ដើមសេចក្តីថាប្រទេសកម្ពុជាមានការបោះឆ្នោតមានសភាមានព្រះមហាក្សត្របាទមានតំណែងតំណងការទូតជាមួយប្រទេសមួយចំនួនទាំងលោកសេរីទាំងលោកមិនសេរីជាប្រទេសសមាជិកអង្គការសហប្រជាជាតិជាហត្ថលេខីនៃសន្ធិសញ្ញាអន្តរជាតិជាច្រើនផងដែរបាទពិសេសលើសពីនេះទៅទៀតនោះគឺមាននាយករដ្ឋមន្ត្រីថ្មីម្នាក់ធ្លាប់រៀនសូត្រមានចំណេះដឹងពីសហរដ្ឋអាមេរិកចំនួនទី1របស់ខ្ញុំលោកបាងួនទៀងតាហេតុអ្វីសេរីភាពនៃការបញ្ចេញមតិនៅប្រទេសកម្ពុជាបែរជាស្ថិតក្នុងភាពប្រកាសអាសន្នទៅវិញសូមអរគុណលោកហាសានហើយសូមក្រាបថ្វាយបង្គំសង្ឃព្រះអង្គនិងជំរាបសួរជាជាតិខ្ញុំថាប្រធានបទនេះវាឆ្លុះបញ្ចាំងនៅទស្សនវិជ្ជាជាក់ស្ដែងក្នុងប្រទេសកម្ពុជាបច្ចុប្បន្នហើយតកតងទៅនឹងសំណួរលោកហាសានគឺយើងត្រូវពិនិត្យមើលអំពីឫសគល់ហេតុអីបានជារដ្ឋាភិបាលគ្រួសារហ៊ុនមានទាំងលោកហ៊ុនសែនលោកហ៊ុនម៉ាណែតដែលដឹកនាំរដ្ឋាភិបាលនៅតែបន្តបង្ក្រាបនៅសេរីភាពបច្ចេកទេសក្នុងប្រទេសកម្ពុជាចំពោះខ្ញុំថាជាគួរចាប់ផ្ដើមពីការឆ្លងចាំងទៅការដឹកនាំរបស់លោកហ៊ុនសែនកន្លងមកគឺយើងឃើញទាំងអស់គ្នាគឺជាការដឹកនាំមួយរបៀបបំពេញតំណែងហើយការរកខំបំពេញអំណាចទាំងអំណាចតុលាការអំណាចរដ្ឋសភាអំណាចប្រសិទ្ធិអីគ្រប់យ៉ាងហ្នឹងនៅក្នុងគោលបំណងមួយគឺដើម្បីការពារនៅផលប្រយោជន៍ខ្លួនគាត់ហើយនិងក្រុមគ្រួសារអញ្ចឹងហើយបើគាត់ត្រូវការប្រើអំណាចហើយកាលណាប្រើអំណាចដើម្បីការពារផលប្រយោជន៍ខ្លួនឯងនិងគ្រួសារហ្នឹងគឺដោយសារអីដោយសារការរស់រានរបស់ក្រុមគ្រួសារគាត់និងបាក់ពួកហ្នឹងគឺវាពាក់ព័ន្ធទៅនឹងអំពើពុករលួយពាក់ព័ន្ធទៅនឹងការបាត់ល្មើសនៃអ ுக ្រិតមួយចំនួនតាក់ទងទៅនឹងការបំផ្លាញទ្រព្យសម្បត្តិជាតិពាក់ព័ន្ធទៅនឹងអំពើខុសច្បាប់មួយចំនួនឧទាហរណ៍ដូចជាការកាប់បំផ្លាញព្រៃឈើការជីកយករ៉ែជាតិទៅធ្វើជាផលប្រយោជន៍ផ្ទាល់ខ្លួនហើយការប្រកបមុខរបរខុសច្បាប់មួយចំនួនឧទាហរណ៍ដូចជាមុខរបរចាប់ចម្រិតតាមអនឡាញហើយក៏ការរស់ស៊ីតាមអនឡាញអីប្រកបដោយការខុសច្បាប់អីចឹងជាដើមដូចទៅការដឹកនាំគោលការណ៍គ្រប់គ្រងអំណាចគាត់វារួមរឹតដោយអង្គខុសច្បាប់ដោយអង្គទុច្ចរិតទាំងអស់ទាំងដូច្នេះដោយសារវាពាក់ព័ន្ធជ្រៅទៅក្នុងអង្គអស់ហ្នឹងអញ្ចឹងគឺវិធីប្រយ៉ាងដើម្បីកុំឲ្យជាប្រវត្តិមើលឃើញនៅកំហុសឆ្គងធនធានហ្នឹងហើយកុំឲ្យជាប្រវត្តិមានការយល់ដឹងថាការដឹកនាំបែបហ្នឹងវាធ្វើឲ្យប្រទេសជាតិមានភាពក្រីក្រវាធ្វើឲ្យប្រជាពលរដ្ឋរស់ក្នុងស្ថានភាពក្រីក្រដូច្នេះទៅគាត់ត្រូវតែបំបាត់នៅសម្លេងរិគុណឬក៏ព័ត៌មានអេក្រិចទាំងឡាយហ្នឹងហើយចម្រុចនេះយើងឃើញការខំបិទបាំងនៅសម្លេងរិគុណមតិរិគុណឬក៏ព័ត៌មានអេក្រិចអីកន្លងទៅហ្នឹងគឺវាតម្រូវហ្នឹងវាធ្ងន់ទៅវាដូចថាការបំបត្តិសម្លេងការបំបត្តិព័ត៌មានអេក្រិចហ្នឹងវាកាន់តែខ្លាំងទៅហើយមូលហេតុតែខ្លាំងទៅហ្នឹងដោយសារតែការប្រព្រឹត្តអំពើពុករលួយការប្រព្រឹត្តអំពើទុច្ចរិតដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននិងក្រុមគ្រួសារហ្នឹងវាកាន់តែច្រើនទៅអញ្ចឹងការបំបត្តិហ្នឹងគឺវាស៊ីសង្វាក់គ្នាទៅនឹងអំពើខុសឆ្គងរបស់គាត់ដើម្បីផលប្រយោជន៍នៃក្រុមគ្រួសារនិងបាក់ពួកគាត់បាទតើលោកគិតថាពលរដ្ឋខ្មែរក្នុងស្រុកគាត់យល់ថាសេរីភាពរបស់គាត់ក្នុងការបញ្ចេញមតិនឹងស្ថិតក្នុងភាពអសន្នទេបាទឬក៏គាត់គិតថាគាត់ចង់បានតែសេរីភាពរកស៊ីធ្វើការដើរទៅផ្សារទៅវត្តធ្វើបុណ្យហើយសប្បាយខ្លះទៅតែប៉ុណ្ណឹងលោកហាសាននៅក្នុងសង្គមមនុស្សវាមានមនុស្ស3ប្រភេទ
ជាផ្សេងឧទាហរណ៍ដូចប្រជាប្រដ្ឋខ្មែរក្នុងប្រទេសកម្ពុជាអញ្ចឹងមាន3ប្រភេទទី1អ្នកដែលមានការយល់ដឹងរឿងសង្គមហើយឈឺឆ្អែលរឿងសង្គមដូច្នេះទៅមើលឃើញស្ថានភាពនៃការរដ្ឋបတ်សេរីភាពចេញតេនោះវាធ្ងន់ទៅធ្ងន់ទៅហើយវាជាអំពើដែលខុសឆ្គងខ្លាំងទៅខ្លាំងទៅនៃរដ្ឋាភិបាលក្នុងប្រទេសកម្ពុជាបច្ចុប្បន្នប៉ុន្តែមួយទៀតគឺក្រុមអ្នកដែលយល់ដឹងពីសង្គមដែរប៉ុន្តែក្រុមដែលយកសពឬក៏ស្វែងរកលៀបសការៈគឺក្រុមទី2ហ្នឹងគឺដើស្ងៀមឬក៏ព្យាយាមលើកជើងរដ្ឋាភិបាលដើម្បីបានលៀបសការៈឬក៏ដើស្ងៀមដើម្បីរួចខ្លួនប៉ុន្តែក្រុមមួយទៀតគឺក្រុមប្រជាប្រដ្ឋដែលគាត់ពុំមានការចេះដឹងពុំមានការយល់ដឹងស៊ីជ្រៅហើយគាត់រស់នៅក្នុងស្ថានភាពក្រីក្ររស់នៅក្នុងស្ថានភាពអត់មានទទួលបានព័ត៌មានអត់មានចំណេះដឹងដូច្នេះទៅគាត់គិតថាការរស់រានរបស់គាត់នៅក្នុងសង្គមហ្នឹងវាជារឿងធម្មតាគឺអ្វីៗវាស្រេចតែការចាត់ចែងស្រេចតែការសម្រេចរបស់អ្នកនយោបាយរបស់អ្នកដឹកនាំអញ្ចឹងវាមាន3ចរន្តហ្នឹងប៉ុន្តែយើងមានការសោកស្ដាយចំពោះខ្ញុំមានការសោកស្ដាយបំផុតដោយសារចរន្តនៃការគិតគូររឿងសង្គមហ្នឹងគឺមានចំនួនតិចហើយរងការបង្ក្រាបខ្លាំងខ្លាពីរដ្ឋាភិបាលគ្រួសារហ៊ុនហ្នឹងដូច្នេះទៅចម្រិតដឹកការគេបង្ក្រាបនៅចំនួនអ្នកចំនួនក្រុមតិចភាគតិចដែលមានការខិតខំរឿងសង្គមខិតខំប្រទស្សនៈរឿងសង្គមមានអប់រំសង្គមអប់រំប្រជាប្រដ្ឋហ្នឹងកាលណាគេបង្ក្រាបក្រុមហ្នឹងកាន់តែច្រើនសង្គមហ្នឹងវាកាន់តែងឹតទៅងឹតទៅហើយទីផុតអ្វីហ្នឹងរួមទាំងអំណាចផលប្រយោជន៍ជាតិគ្រប់យ៉ាងគឺវាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់អ្នកកាន់អំណាចឬក៏ក្រុមគូសាអ្នកកាន់អំណាចបាទយើងដឹងហើយថាប្រទេសលោកសេរីទាំងអស់មានមធ្យោបាយមានសមត្ថភាពមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទទួលព័ត៌មានក្នុងការស្រាវជ្រាវព័ត៌មានដឹងច្បាស់អំពីស្ថានភាពសិទ្ធិមនុស្សស្ថានភាពប្រជាធិបតេយ្យឬក៏អ្វីៗផ្សេងទៀតបាទដឹងតាំងពីរឿងអូក្រិតកម្មអីសបែកសម្យ៉ាងក្នុងស្រុកខ្មែរហើយអ្វីប្រទេសសេរីប្រជាធិបតេយ្យមិនដាក់សម្ពាធរាជរដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតបើបំពេញកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី $23,991 កម្រិតនឹងទៅហើយលោកប៉ាងួនទៀងលោកហាសានទី1ខ្ញុំចង់ធ្វើការចាប់អារម្មណ៍អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺជាកិច្ចព្រមព្រៀងមួយដែលមានការបញ្ញាចិត្តដោយពហុភាគីមានន័យថាទាំងប្រទេសកម្ពុជានិងសហគមន៍អន្តរជាតិដែលពាក់ព័ន្ធនឹងបញ្ហានៃប្រទេសកម្ពុជានឹងគឺជាការប្រញ្ញាចិត្តជាលក្ខណៈអន្តរជាតិនៅក្នុងការបញ្ចប់ចំនួននៅប្រទេសកម្ពុជាបានន័យថាការនោះគឺបញ្ចប់សង្គ្រាមស៊ីវិលអាហ្នឹងចំណុចទី1ចំណុចទី2គឺដើម្បីរៀបចំនៅរដ្ឋាភិបាលមួយតាមបែបប្រជាធិបតេយ្យមានន័យថាគឺជាបេសកកម្មមួយដែលរៀបចំមានការបោះឆ្នោតដោយសេរីជនជាតិធរដែលគ្រប់គ្រងដោយអង្គការសហជីវិតហើយរៀបចំរដ្ឋាភិបាលមួយដែលកើតចេញពីលទ្ធផលនៃការបោះឆ្នោតហើយចំណុចនេះគឺអង្គការសហជីវិតបានធ្វើហើយនៅក្នុងឆ្នាំ1993ហើយចំណុចទី3គឺជាបេសកកម្មបន្តដែលក្រោយរៀបចំរដ្ឋាភិបាលហ្នឹងគឺការស្ដារប្រជាធិបតេយ្យនិងរក្សាឯករាជ្យភាពនៃប្រទេសកម្ពុជាឡើងវិញប៉ុន្តែដោយឡែកការនោះគឺក្រោយឆ្នាំ1993គឺអ្នកនយោបាយខ្មែរបានព្រមព្រៀងគ្នាដេញបេសកកម្មរបស់អង្គការសហជីវិតហ្នឹងបញ្ចេញពីប្រទេសកម្ពុជាមានន័យថាឲ្យអង្គការសហជីវិតបញ្ចប់អាណត្តិនៅក្នុងប្រទេសកម្ពុជាទុកឲ្យប្រទេសកម្ពុជាអាស្រ័យលើប្រទេសក្រៅហើយនោះគឺពួកខ្ញុំវាជាចំណុចខុសឆ្គងមួយដោយសារតែនយោបាយកាលនោះមើលឃើញតែផលប្រយោជន៍ជាក់ពេលខ្លីគិតថាអូបើយើងនិយាយត្រូវគ្នាយើងរៀបចំទៅបានចែកផលប្រយោជន៍គ្នាយើងរស់ក្នុងការចែកផលប្រយោជន៍បែបហ្នឹងប៉ុន្តែអត់បានគិតអំពីសណ្ដាយុដែលកើតឡើងក្នុងពេលអនាគតហើយសម្រាប់ពួកប្រជាសម្រាប់ពួកអ្នកដែលមាននិន្នាការកុម្មុយនីសគឺគេសុវ័យចិត្តគេសុវ័យចិត្តក្នុងការប្រោសផលប្រយោជន៍ឲ្យក្រុមអ្នកតស៊ូក្នុងរយៈពេលខ្លីហើយបន្ទាប់មកគេរៀបសណ្ដាយុនៃការកំទេចតម្រូវការនៃការកសាងជាតិតៃតៃតៃដងដោយលោកហ៊ុនសែនបានធ្វើអញ្ចឹងគឺរៀបចំប្រមូលព្រមអំណាចនៅក្នុងដៃគាត់ក្នុងដៃគណបកគាត់ហើយបន្ទាប់មកធ្វើរដ្ឋប្រហារក្នុងឆ្នាំ1997ហើយបន្ទាប់មកប្រមូលព្រមអំណាចរហូតដល់បច្ចុប្បន្ននេះអាហ្នឹងវាជារឿងខុសឆ្គងហើយជាបេសកកម្មរបស់អង្គការសហជីវជាតិឬក៏សហគមន៍អន្តរជាតិខ្ញុំថាយើងពិបាកនឹងការទាញគេត្រឡប់ឲ្យមកបំពេញនៅបេសកកម្មនឹងឡើងវិញដោយសារយើងបានបញ្ចប់បេសកកម្មរបស់គេហើយគេក៏បានបញ្ចប់បេសកកម្ម
បស់គេដែរបន្ទាប់ពីគេចេញពីប្រទេសកម្ពុជាប៉ុន្តែអ្វីដែលយើងអាចប្រើប្រាស់កិច្ចព្រមព្រៀងទីក្រុងប៉ារីសបានគឺមានតការអប់រំអំពីការឲ្យប្រជាប្រដ្ឋយល់ដឹងអំពីការតាំងចិត្តរបស់រដ្ឋាភិបាលខ្មែរនិងភាគីពាក់ព័ន្ធនៅក្នុងសម័យនោះថាអ្នកកន្លងមកត្រូវដើរតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសគួរដើរចំណុច1ចំណុច2ចំណុច2អញ្ចឹងទៅហើយរដ្ឋាភិបាលតែគោរពតាមនឹងអាហ្នឹងចំណុចទី1ចំណុចទី2យើងទៅតាក់ទងជាមួយនឹងបណ្ដាប្រទេសហត្ថលេខីឡើងវិញគ្រាន់តែឲ្យគេជួយធ្វើសាកសួរហើយថាឲ្យគេជួយដឹងលឺថានេះតម្រូវការនៃតម្រូវប្រជាបតីក្នុងប្រទេសកម្ពុជាបើបានខុសកលងកិច្ចប្រពៃប៉ារីសអញ្ចឹងពើចុះពីអីចឹងទៅអានឹងខ្ញុំថារឿងមួយដែលតាក់ទងនឹងកិច្ចប្រពៃប៉ារីសរឿងទី2ហេតុអីបានជាសហគមន៍អន្តរជាតិឬក៏អង្គការសហជាតិមិនអាចធ្វើអន្តរកម្មនៅក្នុងប្រទេសកម្ពុជាក្រោយពីយើងបោះឆ្នោត1993ប្រទេសកម្ពុជាមានរដ្ឋាភិបាលមួយដែលទទួលស្គាល់ដោយសហគមន៍អន្តរជាតិហើយបានទទួលស្គាល់អំពីឯករាជ្យភាពឬក៏អធិបតេយ្យភាពនៃប្រទេសកម្ពុជាដូច្នេះទៅអ្វីដែលសហគមន៍អន្តរជាតិគេអាចលុបលាយទៀតលុះត្រាតែមានការយល់ព្រមពីរដ្ឋាភិបាលនៃប្រទេសកម្ពុជាឬក៏ការអំពាវនាវដោយប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ទេប៉ុន្តែដូច្នេះដើម្បីឲ្យសហគមន៍អន្តរជាតិគេអាចលុបដៃលុះត្រាតែប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសទាំងងើបការតស៊ូប្រឆាំងទៅនឹងរដ្ឋាភិបាលរបស់ខ្លួនហ្នឹងដែលកំពុងតែធ្វើខុសនៅច្បាប់របស់ប្រទេសកម្ពុជាហើយនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិមួយចំនួនកម្ពុជាបានផ្ដល់សេចក្ដីបានអញ្ចឹងវាមានតែការតស៊ូរបស់ម្ចាស់ស្រុកទេម្ចាស់ស្រុកគឺប្រទេសកម្ពុជាហើយនៅពេលដែលមានការតស៊ូហ្នឹងឧទាហរណ៍មានការងើបបះបោរមានការងើបប្រឆាំងជាលក្ខណៈទ្រង់ទ្រាយធំហើយជាប់លាប់អីចឹងទៅហើយនៅក្នុងហ្នឹងមានអ្នកតំណាងនៃចលនាតស៊ូរបស់ប្រជាប្រដ្ឋខ្មែរហ្នឹងទាមទារឲ្យគាត់សុំអន្តរាគមន៍ពីសហគមន៍អន្តរជាតិអានឹងទើបអាចមានការពិចារណាពីសហគមន៍អន្តរជាតិហើយអាចទៅមានការសម្រេចពីក្រមសាសនសកនៃអង្គការសហវិជាតិថាតើលុបដៃឬក៏មិនលុបដៃយ៉ាងម៉េចឬក៏អាចមានការសម្រេចពីរដ្ឋាភិបាលនៃប្រទេសសេរីណាមួយក្នុងការគ្រប់គ្រងនៃចលនាតស៊ូហ្នឹងបាទបាទប៉ុន្តែយ៉ាងហោចក៏នៅលើឆាកអន្តរជាតិឧទាហរណ៍ថាបើបំពេញលក្ខន្តិកៈឯកសារឬសិទ្ធិសញ្ញាអនុសញ្ញាអន្តរជាតិដល់កម្រិតហ្នឹងវាគួរណាស់តែមានការកោះប្រជុំអ្វីមួយនៅក្នុងក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហ្នឹងបាទដើម្បីនឹងដូចថាពិចារណារកវិធានការធ្វើយ៉ាងម៉េចឬមួយក៏គេថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងវាមិនទាន់ដល់កម្រិតមួយដែលត្រូវគេកោះប្រជុំទេបាទគេត្រូវយករឿងក្តៅក្តៅកគុកនៅតំបន់ផ្សេងផ្សេងមកគិតសិនពីយើងវាដូចថាវាមិនអីទេមនុស្សរស់បានមិនទាន់អីផងរឿងទី1រឿងចុកចំណុចចុកក្រោយលោកហាសានលើកឡើងហ្នឹងគឺនៅក្នុងពិភពលោកសព្វថ្ងៃមានរឿងធំធំច្រើនជាងរឿងប្រទេសកម្ពុជាហើយអាហ្នឹងវាជាឱកាសដែលមេរដំប្រាច់ការនៅក្នុងប្រទេសកម្ពុជាប្រើប្រាស់ឱកាសហ្នឹងនៅក្នុងការគៀបសកាត់ប្រជាខ្មែររឿងសង្គ្រាមនៅអ៊ុយក្រែនវាជារឿងធំរវាងប្រទេសអ៊ុយក្រែនជាមួយមហាអំណាចយោធាមួយគឺប្រទេសរុស្ស៊ីហើយវាជាការគម្រាមកំហែងដល់សន្តិសុខនៅក្នុងតំបន់គឺនៅក្នុងអាទ្វីបអឺរ៉ុបទាំងមូលដែលគេកំពុងយកចិត្តទុកដាក់ហើយដែលប្លុកនៃប្រទេសសេរីបណ្ដាប្រទេសសេរីយ៉ាងជាពិសេសបណ្ដាសហគមន៍អឺរ៉ុបនឹងកំពុងមានការប្រយ័ត្នប្រយែងហើយចង់បកស្រាយនៅឥទ្ធិពលរុស្ស៊ីដើម្បីកុំឲ្យមានលទ្ធភាពនៃការគម្រាមកំហែងសន្តិសុខទៅដល់ប្រទេសជិតខាងហើយនឹងតំបន់បែបនេះរឿងទី2គឺជារឿងធំដែរនៅប្រចាំអពារវាងអ៊ីស្រាអែលនិងជាមួយពួកចលនាភាវកម្មមួយចំនួនឧទាហរណ៍ដូចជាចលនាហាម៉ាស់ចលនាហេបឡានិងចលនាហ៊ូទីជាដើមដែលមានការចិញ្ចឹមដោយប្រទេសរ៉ង់ហើយសូមបញ្ជាក់ប្រទេសរ៉ង់គឺជាប្រទេសមួយដែលមាននុយក្លេអ៊ែរដែរដូច្នេះទៅសង្គ្រាមរបស់អ៊ុយស្រាអែលក្នុងការបង្ក្រាបចលនាភាវកម្មអស់នេះគឺជាការសាទររបស់ប្រទេសសេរីប៉ុន្តែស្ទឹមគ្នានឹងនៅពេលដែលការបង្ក្រាបនោះមានការប៉ះពាល់ទៅដល់បញ្ហាមនុស្សធម៌មានការស្លាប់ដល់ជនស៊ីវិលក៏បណ្ដាប្រទេសសេរីក៏មានការប្រយ័ត្នប្រយែងព្រោះបើមិនមានការពារនៅបញ្ហាមនុស្សធម៌ទេខ្លួនឯងអាចធ្លាក់ចោលនៅក្នុងប្រទេសដោយសារប្រជាប្រដ្ឋខ្លួនឯងនឹងមិនគ្រប់គ្រងទៅនឹងការប៉ះពាល់ដល់អាយុជីវិតជនស៊ីវិលហើយជាមួយគ្នានឹងប្រទេសសេរីក៏មានការប្រយ័ត្នប្រយែងបើសិនជាបង្ក្រាបអ៊ីស្រាអែលវាអាចធ្វើឲ្យអ៊ីរ៉ង់ដែលជាសហព័ន្ធមិត្តរបស់រុស្ស៊ីយ៉ាងចិត្តនឹងឡើងដៃហើយពេលហ្នឹងគឺ
បើសិនជាអ៊ីស្រាអែលធ្លាក់ដៃអ៊ីរ៉ង់គាត់បានដៃគឺឥទ្ធិពលអ៊ីរ៉ង់ខ្លាំងនៅក្នុងតំបន់អាចធ្វើឲ្យចលនាភិវកម្មនៅមជ្ឈមណ្ឌលហ្នឹងវារីកធំឡើងហើយវាសង្គ្រប់ទៅលើប្រទេសអ៊ីស្រាអែលឬក៏សម្ព័ន្ធមិត្តរបស់ប្លុកលោកសេរីនៅក្នុងតំបន់នោះទៀតដូច្នេះទៅបានជាប្លុកលោកសេរីមានការពិបាកនៅក្នុងចម្ពោះនៃការបញ្ចប់ប្រយាយនៅក្នុងការសម្រេចចិត្តនៅរឿងហ្នឹងអញ្ចឹងវាជារឿងមួយស្មុគស្មាញហើយជារឿងមួយធំហើយវាអាចសង្គ្រាមឆេះពេញទំហឹងនៅក្នុងមជ្ឈមណ្ឌលពាហើយវារៀបដាលទៅដល់ការប៉ះពាល់ដល់វិបត្តិសេដ្ឋកិច្ចហើយនិងវិបត្តិសង្គមផ្សេងៗទៀតនៅក្នុងពិភពលោករឿងទី3រឿងធំនៅក្នុងទ្វីបអាហ្វ្រិកគឺគ្រោះអត់ឃ្លានរបស់ជនជាតិអាហ្វ្រិកហើយអំពើប្រតិការនៃរដ្ឋាភិបាលមួយចំនួនអំពើអមនុស្សធម៌មួយចំនួននៅក្នុងទ្វីបអាហ្វ្រិកហ្នឹងវាធ្វើឲ្យជនជាតិអាហ្វ្រិកហ្នឹងមានការចំណាក់ស្រុករបសានរាប់លានអ្នកទៅក្នុងប្រទេសអឺរ៉ុបនិងបណ្ដាប្រទេសសេរីមួយចំនួនទៀតដែលបណ្ដាប្រទេសសេរីទាំងអស់ហ្នឹងទទួលរងនៅវិបត្តិមនុស្សធម៌ទាំងអស់ហ្នឹងក្នុងការចំណាយលុយចំណាយអាហារចំណាយធនធានមនុស្សក្នុងការជួយរឿងជនតាវេសជនចំណាក់ស្រុកហ្នឹងចេះរឿងធំធំហើយរដ្ឋាភិបាលខ្មែរគាត់យល់រឿងអស់ហ្នឹងតែគាត់យល់រឿងអស់ហ្នឹងគាត់មិនខំយកឱកាសហ្នឹងនៃការធ្វើខ្លួនឲ្យល្អដើម្បីតែកទីឱកាសហ្នឹងនៃការសហការពីប្រភពលោកយកលុយយកកាក់ដើម្បីជួយប្រជាពលរដ្ឋខ្មែរទេគឺគាត់យកឱកាសហ្នឹងនៃការប្រើអំណាចបង្ក្រាបសេរីភាពបច្ចេកទេសបង្ក្រាបព័ត៌មានអឯករាជ្យផ្សេងៗអញ្ចឹងដើម្បីខ្លួនឯងហ្នឹងបំផ្លាញនៅធនធានធម្មជាតិរបស់ប្រទេសជាតិប្រព្រឹត្តអំពើពុករលួយហើយនឹងគៀបសង្កត់ប្រជាពលរដ្ឋខ្មែរទៅវិញយ៉ាងហ្នឹងវាជារឿងមួយអកុសលសម្រាប់ប្រជាពលរដ្ឋខ្មែរបាទបាទនៅក្នុងពេលដែលពិភពលោកកំពុងតែរវល់រឿងផ្សេងបាទមានដំណងប្រតិការស្រុកមួយមួយប្រទេសមួយមួយក៏ឆ្លៀតឱកាសពង្រឹងអំណាចឬក៏ធ្វើប្រព្រឹត្តអំពើផ្សេងៗទៅតាមដែលខ្លួនធ្វើនោះពីព្រោះមិនសូវមានពីណាចាប់អារម្មណ៍ព្រោះពិភពលោកមហាអំណាចធំធំកំពុងតែចាប់អារម្មណ៍ទៅលើប្រទេសផ្សេងៗបាទជាមួយគ្នានឹងក៏ប្រទេសចិនប្រទេសអីហ្នឹងក៏ឆ្លៀតឱកាសប្រើស្រុកខ្មែរនឹងជាទីតាំងអ្វីមួយដែរសម្រាប់ប្រយោជន៍របស់គេបាទបាទសំណួរតទៅទៀតនោះត្រង់ថាបើពលរដ្ឋខ្មែរម្ចាស់ទឹកដីគាត់បាត់បង់សេរីភាពបញ្ចេញមតិលើបញ្ហាជាតិរហូតដល់ខ្លាចលែងហ៊ានហើបមាត់តើគាត់មានបានគិតថារដ្ឋាភិបាលមានល្បិចលាក់លៀមមិនបានបំរើផលប្រយោជន៍ជាតិរបស់គាត់នោះឬក៏បំផ្លាញប្រយោជន៍ជាតិរបស់គាត់នោះរហូតដល់អស់អាចអស់ទឹកដីទេបាទគាត់មានបានគិតដល់នឹងទេប្រជាពលរដ្ឋខ្មែរវាជារឿងដែលគួរឲ្យបារម្ភលោកហាសានទី1អ្នកដែលបានផលប្រយោជន៍ហ្នឹងគឺមានតែចូលរួមនៃការគ្រប់គ្រងអំណាចបច្ចការហើយបង្ក្រាបប្រជាប្រដ្ឋហើយខ្លួនឯងរស់ដោយសบายញញឹមញែមជាមួយនឹងក្រុមគ្រួសារតាមរយៈនៃការប្រព្រឹត្តអំពើពុករលួយគឺបានផលប្រយោជន៍ពីអំពើបច្ចការហ្នឹងហើយខ្ញុំឧទាហរណ៍នៅក្នុងស្ថានភាពនៃការដឹកនាំរបស់ប្រទេសកម្ពុជាបច្ចុប្បន្នមន្ត្រីរាជការច្រើនអ្នកដែលរស់ស៊ីជាមួយមន្ត្រីរាជការជនទុច្ចរិតអីផ្សេងផ្សេងតែបើកក្រុមហ៊ុនបើកអីចំនួនហ្នឹងគឺពួកគាត់បានផលប្រយោជន៍ដោយតាមរយៈនៃការបំផ្លាញជាតិនៅក្នុងប្រទេសកម្ពុជាខ្ញុំឧទាហរណ៍កាប់ព្រៃឈើជីករ៉ែអីឡាក់ឡាក់ហើយឧទាហរណ៍ដូចអង្គការមួយចំនួនហ្នឹងទៅរងនឹងការដាក់ទោសទណ្ឌពីប្រទេសអាមេរិកហើយស្ថិតនៅក្នុងជីខ្មៅតាមរយៈនៃការប្រព្រឹត្តអំពើពុករលួយលុបសិទ្ធិមនុស្សហើយនឹងការបំផ្លាញធនធានធម្មជាតិនៃប្រទេសកម្ពុជារឿងហ្នឹងរឿងមួយលោកហាសានរឿងទី2មន្ត្រីរាជការខ្លះខ្ញុំមានមិត្តភក្តិខ្លះនៅក្នុងមន្ត្រីរាជការបានជួបបានទៅជែកគ្នាអីដោយផ្ទាល់ឬក៏តាមបណ្ដាញអនឡាញហ្នឹងគាត់យល់ដឹងប្រកាសនិយាយនៅបញ្ញើចំណុចមួយគាត់ថាបើគាត់មិនធ្វើគុកគង់មកគេធ្វើដែរឬដឹងខ្ញុំឧទាហរណ៍មន្ត្រីឆ្កាខ្លះដែលគាត់ប្រាប់ខ្ញុំហើយខ្លួនគាត់ក៏ទទួលស្គាល់រឿងហ្នឹងគឺជាអ្នករត់ពន្ធតែម្ដងជាអ្នកបានមិនជាអ្នកភ្នាក់ងារកណ្ដាលឲ្យជនបរទេសជាផ្សេងវិដាមកក្នុងការទទួលបានដីសម្បត្តិក្នុងការទទួលបានសិទ្ធិនៃការជីករ៉ែក្នុងការកាប់បំផ្លាញព្រៃឈើអញ្ចឹងឲ្យតែមានជនជាតិវៀតណាមជនជាតិចិនអីក៏ជិតបោះទេណាដែលមានលុយប៉ុន្តែពិសេសវាដាមិនចិត្តគឺចូលមកបោះលុយឲ្យហើយទៅដឹងអ្នករត់ការទៅយកអាជ្ញាប័ណ្ណហើយបានកិច្ចព្រមព្រៀងបើកាអនុញ្ញាតពីលោកហ៊ុនសែននៃពីគូសាគាត់ហ្នឹង
គឺបានដីសម្បត្តិរាប់ពាន់រាប់ម៉ឺនហិកតាហើយអញ្ចឹងទៅនៅក្នុងហ្នឹងមានដីរ៉ែមានរ៉ែមានព្រៃឈើជាងគឺកាប់បំផ្លាញហើយអញ្ចឹងពួកមន្ត្រីឆ្ការដែលពុករលួយមួយចំនួនហ្នឹងគឺក៏អត់ខ្វល់នឹងប្រាក់ខែទេគឺគាត់ដើមថ្ងៃមួយថ្ងៃក៏គិតថាគាត់ត្រូវរស់ស៊ីមួយឈ្មោះតារឿងអីឡើងឡាក់ហើយអ្នកខ្លះហ្នឹងគឺរត់ការរឿងសេចក្តីរឿងអីក៏ដែលគ្មានខ្វល់ថាដល់ហ្នឹងមកទទួលសេចក្តីហ្នឹងគួរតែជាមនុស្សដែលមានសីលធម៌ខ្ពស់ជាមនុស្សដែលថ្លៃថ្នូរជាមនុស្សដែលមកក្នុងការចូលរួមជួយបម្រើជាតិបម្រើផលប្រយោជន៍ប្រទេសកម្ពុជាចង់តែនឹងជាជនទុច្ចរិតក្រោយអីក្រោយឲ្យតែនឹងឲ្យលួយគឺដឹងរដ្ឋការប្រសិទ្ធជាតិប្រអីអញ្ចឹងសប្តាហ៍នេះគឺមនុស្សមួយចំនួនគឺក៏រស់ស៊ីអញ្ចឹងហើយដល់ពេលអញ្ចឹងទៅប្រទេសកម្ពុជាវាកើនឡើងនៅបទល្មើសអក្រិតហើយនឹងកើនឡើងនៅចំនួនជនទុច្ចរិតហើយក្រៅពីនឹងពួកអ្នករស់ស៊ីដែលបងលុយបងឯរដ្ឋាភិបាលបានងាយអុកញ៉ាបានអីហ្នឹងខ្ញុំមិនថាទាំងអស់ទេប៉ុន្តែពួកហ្នឹងខ្លះថាហ្នឹងគឺគ្រាន់តែឈោះឈ្មោះឲ្យគ្រួសារអ្នកមានអំណាចហ្នឹងហើយគាត់ធ្វើចំនួនអីយកលុយយកកាក់អីចឹងទៅហើយគាត់សំញាយអីចឹងប៉ុន្តែអាហ្នឹងគឺជាទូអង្គដែលរដ្ឋាដែលពួកអ្នកមានអំណាចហ្នឹងគេឲ្យធ្វើហើយពួកហ្នឹងគឺរស់ស៊ីតាមផ្លូវងឹតអាហ្នឹងទី1ទី2អ្នកខ្លះដែលមានងាយជាអុកញ៉ាឲ្យលុយទៅរដ្ឋាភិបាលហ្នឹងគឺគាត់បោះលុយទៅឲ្យរដ្ឋាភិបាលហើយក៏បានសិទ្ធជាអង្គការក៏បង្កើតក្រុមហ៊ុនហើយក្រុមហ៊ុនហ្នឹងក៏សហការជាមួយក្រុមអ៊ុក្រិតជនបរទេសដូចចិនដូចវៀតណាមឬអីចឹងក៏បើកលំបែងអនឡាញដែលច្បាប់នៃប្រទេសកម្ពុជាហាមឃាត់ហើយដែលសហគមន៍អន្តរជាតិគេកំពុងតាមរົບមុខអីចឹងទៅហើយចំណុចទាំងអស់ហ្នឹងវាប៉ះពាល់ប្រទេសកម្ពុជាខ្ញុំឧទាហរណ៍រឿងរ៉ែរឿងប្រៃឈើរឿងអីវាជាប្រកគាត់ស្រួលមើលអាហ្នឹងគាត់ថាអូវាប៉ះពាល់ដល់គាត់ប៉ះពាល់ដល់ប្រទេសជាតិរឿងអក្រកម្មតាមអនឡាញប្រជាប្រដ្ឋជួនកាលគាត់មើលឃើញប៉ុន្តែអានឹងគឺប៉ះពាល់ដល់ប្រទេសកម្ពុជាធ្ងន់ធ្ងរឧទាហរណ៍លបែងអនឡាញចាប់ចម្រិតមនុស្សអមុខវអនឡាញដែលចាប់ចម្រិតមនុស្សមុខវអនឡាញដែលបោកប្រាស់លុយកាក់គេតាមអនឡាញតាមអីឡើងឡាហ្នឹងប្រជាប្រដ្ឋគាត់ជួនកាលគាត់មើលអត់ដឹងហើយគាត់ថាអត់មានប៉ះពាល់លុយកប៉ាល់គាត់ផងហ្នឹងអត់មានប៉ះពាល់ផលប្រយោជន៍គាត់ផងហ្នឹងប៉ុន្តែតាមពិតមុខរបរអស់ហ្នឹងវាវាសាយភាយភាពស្អុយកក្រុកហ្នឹងស្អុយឈ្មោះហ្នឹងទៅដល់សហគមន៍អន្តរជាតិដល់ចឹងសហគមន៍អន្តរជាតិអ្នកដែលរស់ស៊ីល្អល្អគេអត់ហ៊ានមកប្រទេសកម្ពុជាទេហើយបណ្ដាប្រទេសសេរីគេអត់ហ៊ានសហការជាមួយប្រទេសកម្ពុជាទេគឺគេមានការប្រយ័ត្នប្រយែងក្នុងការសហការព្រោះកាលណាគេសហការជាមួយរដ្ឋាភិបាលមួយដែលការពារជនទុច្ចរិតដែលការពារពួកម៉ាហ្វាអាហ្នឹងវារងសម្ពាធពីភាររបស់គេវារងសម្ពាធពីប្រជាប្រដ្ឋរបស់គេដល់ចិត្តទីផុតប្រជាប្រដ្ឋនៅក្នុងប្រទេសកម្ពុជាហ្នឹងវាអត់មាននរណាគេយកលុយមកបោះទុនដល់ចឹងទីផ្សាររបស់យើងសេដ្ឋកិច្ចរបស់យើងអត់ដើរហើយទីផុតប្រជាប្រដ្ឋហ្នឹងអត់មានការងារធ្វើប្រជាប្រដ្ឋហ្នឹងអត់មានចំណូលហើយដល់ចឹងហើយរដ្ឋាភិបាលហ្នឹងគឺខ្វះចំណូលដល់ចឹងទៅគ្រូបង្រៀនមន្ត្រីរាជការដែលល្អល្អហ្នឹងបានប្រាក់ខែតិចអត់មានលទ្ធភាពបម្រើប្រជាប្រដ្ឋត្រឹមត្រូវហើយចំណុចទាំងអស់ហ្នឹងហើយដែលប៉ះពាល់ទៅនឹងប្រជាប្រដ្ឋដោយផ្ទាល់បាទបាទលោកមានប្រសាសន៍បាយមិញខ្ញុំចាប់បានចំណុចមួយថាមានមន្ត្រីនិមន្តមន្ត្រីរាជការខ្លះនោះគាត់និយាយថាគាត់មិនធ្វើក៏គេធ្វើដែរហើយបើធ្វើទៅវាបានលៀបសការៈដែរប្រាក់ខែមិនចាំបាច់ពឹងប្រាក់ខែប្រហែលនេះព្រោះអីគេរកស៊ីក្រៅបានតាមរបៀបសុខប៉ាន់ពុករលួយនឹងបាទខ្ញុំធ្លាប់ឮគេនិយាយខ្ញុំស្មានគេនិយាយលេងប៉ុន្តែរឿងនេះដូចហាក់ដូចមានការពិតខ្លះដែរគេថាអញ្ចេះគេថាធ្វើបន់បានបន់ធ្វើបាបបានលុយដូច្នេះរឿងស្រុកយើងវាคล้ายទៅជាអញ្ចឹងបាទបានសេចក្តីថាបើចោលគេរកស៊ីរបៀបចោលគេនោះគឺវាបានលៀបសការៈអ្នកដែលល្អជាអ្នកដែលមានសិលធម៌នោះទ្រាំមិនបានវាត្រូវប្រខំអាហ្នឹងវាបង្ហាញយ៉ាងម៉េចបាទបង្ហាញថាសិលធម៌យើងធ្លាក់ចុះក្នុងសង្គមជាតិហ្នឹងលោកហាសានដល់ទៅមុខទីទៅហើយបាទលើកយកចំណុចទាំងសំខាន់ណាស់ហើយសប្តាហ៍នេះតាំងពីអ្នកកម្មអំណាចថ្នាក់លើដល់ក្រោមគឺរឿងសិលធម៌ហ្នឹងគឺលែងខ្វល់ឯម្ដងហើយទី1ទី2ប្រជាប្រដ្ឋខ្មែរយើងគាត់ចាប់ប្រើផ្លាស់ប្ដូរផ្នត់គំនិតប្រជាប្រដ្ឋខ្មែរខ្ញុំមិនសម្ដៅថាប្រជាប្រដ្ឋដែលក្រីក្រដែលអត់បានរៀនសូត្រដឹងអីគឺប្រជាប្រដ្ឋខ្មែរដែលជាបញ្ញវន្តនៅក្នុងមន្ត្រីឆ្ការហ្នឹងបាទបាទឃើញនៅហ្នឹងជាជនទុច្ចរិតក្រោយឧទាហរណ៍ដូចត្រីភិបដូចលីយុផាត់ដែលមានការស៊ើបអង្កេតដោយសាររដ្ឋអាមេរិកហើយបានលាតត្រាងអំពីផលប្រយោជន៍របស់គាត់បានតាមរយៈពេលទុច្ចរិតអំពើទុច្ចរិតចឹងប៉ុន្តែទោះបីឃើញអានឹងជាជនទុច្ចរិតក៏ដោយប៉ុន្តែដោយសារតែនឹងមានឡាន
មានវិឡាស្គប់ស្ខៃមានលុយកាក់ទោះបីមិនស្គាល់គេក៏ដោយមិនដែរបានខ្វាយគេក៏ដោយនៅតែឲ្យតម្លៃគេគឺមានន័យថាម៉េចមានន័យថាផ្លត់កំណត់នៃជនជាតិយើងតាំងពីបញ្ញវន្តរហូតដល់ក្រោមឥឡូវនេះខ្ញុំមិននិយាយទាំងអស់ទេប៉ុន្តែភាគច្រើនគឺបានឲ្យតម្លៃទៅលើអ្វីដែលឃើញនឹងព្រែទោះបីអំពើហ្នឹងអលវ័ហ្នឹងវាបានមកដោយអំពើទុច្ចរិតក្រោយអំពើកក្រក់កខ្វក់ក្រោយហើយអតិថិជនខ្មែរយើងជាទូទៅយើងមើលនៅក្នុងរឿងព្រេងក្រោយនៅក្នុងប្រវត្តិសាស្ត្រក្រោយជួនកាលហ្នឹងមានលុយប៉ុន្តែហ្នឹងជាមេចៅដែលប្លន់គេដែលលួចគេប៉ុន្តែតាមរយៈប្លន់តាមរយៈលួចហ្នឹងមានលុយហើយប្រជាប្រដ្ឋកាលណាឃើញថាហ្នឹងមេចៅឃើញថាហ្នឹងជាចៅគឺអត់ឲ្យតម្លៃមកក្នុងសហគមន៍ហ្នឹងគឺគេមិនហ៊ាននិយាយរកគេមិនហ៊ានទៅក្បែរគេមិនបៀតបៀនជាមួយឡាក់ឡាក់ហើយចំណុចហ្នឹងចំណុចហ្នឹងមានន័យថាម៉េចមានន័យថាវាជាចំណុចខុសគ្នា2សំខាន់ចំណុចទី1ការឲ្យតម្លៃទៅលើសម្ភារៈអញ្ញុំទៅលើអ្វីដែលមើលឃើញផ្នែកដោយសង្គមបច្ចុប្បន្នចំណុចមួយទៀតមិនឲ្យតម្លៃទៅលើអ្វីដែលឃើញទេប៉ុន្តែឲ្យតម្លៃទៅលើខ្លឹមសារទៅលើតម្លៃនៃខ្លួនមនុស្សហ្នឹងទោះបីនឹងក្រក្រោយអីក្រោយប៉ុន្តែដែលជាមនុស្សដែលមានសីលធម៌ខ្ពស់ជាមនុស្សដែលត្រឹមត្រូវគឺគេឲ្យតម្លៃគេគោរពអីចឹងហើយតាមពិតរបៀបរបបយើងចឹងថាយើងមើលខ្មែរដែលអប់រំកូនចៅឲ្យគោរពប្រសងអីចឹងប្រសងមិនមែនជាតួអង្គដែលមានសពរៈដែលមានលុយកាក់ច្រើនទេហើយនៅក្នុងធម៌ពុទ្ធក៏លោកពុទ្ធគឺប្រសងគេជាតួអង្គនៃការលះបង់គឺជាតួអង្គដែលគ្មានទ្រព្យសម្បត្តិអីទាំងអស់អញ្ចឹងខ្មែរយើងអប់រំមនុស្សឲ្យតម្លៃទៅលើអាតម្លៃនៃខ្លួនមនុស្សតម្លៃនៃសុជីវធម៌ហ្នឹងជាជាងទ្រព្យសម្បត្តិប៉ុន្តែឥឡូវនេះមានរនោមបច្ចុប្បន្ននេះលោកហ៊ុនសែនក៏កាន់អំណាចប្រមាណជា40ឆ្នាំនេះគឺគាត់បដូរប្រព័ន្ធកម្រិតខ្មែរហ្នឹងគឺឲ្យតម្លៃទៅលើអ្វីដែលមើលឃើញព្រែកដូចតែអ្នកខ្លះក៏ក្រអ្នកខ្លះទៅរោបាយហូបបានទេប៉ុន្តែឮថាអូតានេះមានប៉ុន្តែចង់ដល់នឹងទុច្ចរិតក្រោយគឺដឹងថាអូតសើគេដែរអានឹងខ្ញុំថាវាជារឿងមួយអភ័ព្វសម្រាប់ប្រទេសកម្ពុជាហើយរឿងដែលគ្រោះថ្នាក់ជាងនឹងលោកហាសានសប្តាហ៍នេះប្រទេសកម្ពុជាគឺបើតើប្រទេសកម្ពុជាសង្គមជាទូទៅប៉ុន្តែយើងឆ្លោះប្រចាំពីប្រទេសកម្ពុជាបាទយើងនិយាយពីស្រុកយើងបាទផ្នែកកម្រិតនៃមនុស្សហ្នឹងគឺអាស្រ័យទៅលើប្រព័ន្ធ2ប្រព័ន្ធទី1គឺប្រព័ន្ធអប់រំជាផ្លូវការបាទដូចថាសាលារៀនអីឡាក់ឡាក់អញ្ចឹងហើយយើងមើលឃើញប្រព័ន្ធអប់រំជាផ្លូវការនៅក្នុងផ្លូវការហ្នឹងបានស្គាល់ថាគ្រឹះស្ថានសិក្សាសាធារណៈណាគ្រឹះស្ថានសាធារណៈដែលខ្ញុំចង់សម្ដៅហើយដែលមានរដ្ឋាភិបាលនៃការរៀបចំអញ្ចឹងប៉ុន្តែយើងមើលគ្រឹះស្ថានសាធារណៈរបស់យើងគឺសាលារៀនរដ្ឋអីហ្នឹងគឺគុណភាពទទួលយកបានទេតម្លៃនៃសាលានៃប្រព័ន្ធអប់រំសាលាហ្នឹងគឺគុណភាពអត់ទទួលយកបានហើយកុំឲ្យថាខ្ញុំចេះថាយើងមើលយើងឃើញឧទាហរណ៍ជាក់ស្ដែងកូនលោកហ៊ុនសែនទាំងអស់មួយណាដែលទៅរៀននៅសាលារដ្ឋនៅក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនហើយសាលាដែលបង្កើតដោយរបបហ៊ុនសែនហ្នឹងកូនហ៊ុនសែនមួយណាដែលទៅរៀននៅសាលារដ្ឋអញ្ចឹងវាឆ្លំចាំងកូនមន្ត្រីធំធំដែលទទួលខុសត្រូវនៅក្នុងអាការរៀបចំប្រព័ន្ធគ្រប់គ្រងហ្នឹងអត់មានឲ្យកូនខ្លួនទៅរៀនសាលារដ្ឋទេអញ្ចឹងអាសាលារដ្ឋដែលគាត់រៀបចំហ្នឹងគឺជាសាលាមួយដែលមានគុណភាពអន់សម្រាប់តែប្រជាពលរដ្ឋដែលអត់ជ្រើសអាហ្នឹងទី1ប្រព័ន្ធទី2ដែលមានឥទ្ធិពលលើការផ្លាស់អប់រំផ្នែកកំណត់នៃប្រជាពលរដ្ឋនៅក្នុងសង្គមហ្នឹងគឺប្រព័ន្ធសាសនាហើយយើងមើលសម្ដេចសង្ឃរាជសាសនាយើងបច្ចុប្បន្នដូចលោកទីវងទៅទឹកសង្កត់ទៅប្រៀបធៀបជាមួយប្រសង្ឃរាជសម័យដើមដូចព្រះអង្គជួនដាទៅអញ្ចឹងយើងមើលតើតម្លៃខុសគ្នាមិនសម្ដេចសង្ឃរាជគួរតែជាតួអង្គមួយដែលមានចំណេះដឹងមានសីលធម៌ខ្ពស់ហើយមានភាពទទួលខុសត្រូវនិងមានឥទ្ធិពលសង្គមប៉ុន្តែដល់សម្ដេចសង្ឃរាជនៅក្នុងសម័យលោកហ៊ុនសែនគឺជាសង្ឃរាជមួយដែលចាំតែបម្រើមេដឹកនាំប្រជាការចាំតែបម្រើនយោបាយរបស់លោកហ៊ុនសែនចាំឲ្យឆ្វេងឆ្វេងសាសនាដូចនេះទាញសាសនានឹងពីការបម្រើផលប្រយោជន៍ប្រជាប្រដ្ឋទៅជាសាស្ត្រាក្នុងការបម្រើផលប្រយោជន៍បុគ្គលរកការដំណាយអញ្ចឹងអាហ្នឹងវាជារឿងខុសឆ្គងដូចទៅវាបំផ្លាញនៅអាក្រក់កម្រិតហ្នឹងដូចទៅវាប្រដ្ឋគួរលើកវាផលប្រយោជន៍ទៅនឹងសាស្ត្រាដូចទៅអាតម្លៃនៃការគ្រប់សាស្ត្រាហ្នឹងគួរទៅអញ្ចឹងហើយយើងមើលទៅតាមវត្តមួយមួយលោកហាសានគឺវត្តមួយមួយប្រជែងគ្នាតែរឿងសម្ភោះវត្តតាមពិតរឿងការកសាងវត្តដោយភាពសុចរិតដោយភាពត្រឹមត្រូវខ្ញុំមិនអីទេព្រោះអានោះវាជានិមិត្តរូបជាស្ថាប័ននៃការផ្ដល់នៅចំណេះដឹងហើយនឹងតម្លៃនៃការអប់រំដល់សង្គមប៉ុន្តែជាទូទៅគឺវត្តបំភ្លេចចោលទៅអាគុណតម្លៃនៃការអប់រំតាមបែបសាសនាការអប់រំតាមបែបចំណេះដឹងសិលធម៌ឡើងឡាគឺនាំនេះប្រជែងតាមតម្លៃនៃការ
បង្អួតទួលនីតិរបស់សង្គីតវត្តទួលនីតិប្រសាទក្នុងវត្តហើយនឹងការរោគលុយជាមួយនឹងពួកទុច្ចរិតជាមួយពួកប្រកាយកមកកសាងសម្ញាយនៃសម្ភារៈអញ្ចឹងទៅតម្លៃអស់ហ្នឹងវាបាត់ហ្នឹងវាបាត់ទៅតម្លៃសិលធម៌តម្លៃសច្ចៈទាំងអស់ហ្នឹងហើយខ្លួនឯងដើរតួជាអ្នកអប់រំវិជ្ជាប្រវត្តិអញ្ចឹងវិជ្ជាប្រវត្តិរងអន្តពលហ្នឹងក៏ទៅតាមហ្នឹងអាហ្នឹងវាជារឿងមួយអកុសលហើយខ្ញុំភ្ជាប់រឿងហ្នឹងលោកហាសានភ្ជាប់មកសេរីភាពបច្ចេកទេសវិញយើងឃើញតែថាផ្នត់កំណត់អ្នកដែលមានអន្តពលលើសង្គមអញ្ចឹងដល់សប្តាហ៍នេះខ្លួនឯងហ្នឹងវាការគ្រប់គ្រងសង្គមហ្នឹងវាធ្វើឲ្យសង្គមហ្នឹងវាកាន់តែខូចខើទៅកាន់តែជួបប្រទះទៅនឹងវិបត្តិសង្គមកាន់តែច្រើនអំពើអយុត្តិធម៌សង្គមកាន់តែច្រើនហើយខ្លួនឯងជាអ្នកទទួលខុសត្រូវដល់អ្នកទទួលខុសត្រូវខ្លួនឯងអត់ដោះស្រាយបញ្ហាចេញដល់ប្រជាប្រដ្ឋអ្នកដែលយល់ដឹងពីសង្គមបន្លឺសម្លេងរឿងហ្នឹងបច្ចេកប្រទេសរឿងហ្នឹងសារព័ត៌មានឯករាជ្យបច្ចេកសម្លេងរឿងហ្នឹងខ្លួនឯងអត់ដោះស្រាយហើយសារធាតុខ្លួនឯងអត់មានគិតថាតម្លៃសិលធម៌តម្លៃត្រឹមត្រូវនឹងសំខាន់ផងដូចទៅប្រើនៅហឹង្សាប្រើនៅកម្លាំងបាយការបក្រាបយកតែម្ដងបើសិនជាមានដំណងដែលមានសិលធម៌មានដំណងដែលមានចំណេះដឹងច្បាស់លាស់ហើយមានរំដើម្បីគិតប្រយោជន៍ជាតិលោកហាសានគាត់មានទូទោសរាប់មិនអស់គាត់មានវិសុខស្ថានីយវិសុខរាប់មិនអស់ហើយគាត់មានបណ្ដាញសង្គមតែគាត់មានលទ្ធភាពធ្វើរាប់មិនអស់បើសិនជាអ្នកដែលមានចំណេះដឹងអ្នកដែលមានភាពត្រឹមត្រូវអ្នកដែលចូលចិត្តស្រឡាញ់ភាពត្រឹមត្រូវគេអត់ចាប់ទេគេអត់បង្ក្រាបទេហើយគេអត់គម្រាមកំហែងគឺគេប្រើវោហារសាស្ត្រក្នុងការដោះស្រាយបញ្ហាគេប្រើចំណេះដឹងក្នុងការពន្យល់មកវិញអញ្ចឹងប៉ុន្តែដល់ឥឡូវនេះមានដំណងដល់គាត់ប្រកាន់នៅយកនៅអាគោលការណ៍ហិង្សានៅគោលការណ៍ទុច្ចរិតគឺគាត់អត់ប្រើនៅចំណេះដឹងត្រឹមត្រូវហើយគាត់ប្រើនៅភាពត្រឹមត្រូវនៃការបកស្រាយពន្យល់មកពីជាប្រវត្តិវិញគឺគាត់បង្ក្រាបតែម្ដងហើយការបង្ក្រាបនេះគឺការបង្ក្រាបបច្ចុប្បន្នការបង្ក្រាបធ្ងន់ធ្ងរការបង្ក្រាបធ្ងន់ធ្ងរយើងឃើញមើលឥឡូវហ្នឹងលែងប្រើលែងគិតរឿងជាប់ត្រឡប់ហើយឧទាហរណ៍នេះប្រជាប្រដ្ឋដែលមានការព្រួយបារម្ភពីរឿង CLV គឺគាត់លែងខ្វល់ហើយគឺទៅចាប់គ្នាដល់ក្នុងផ្ទះទៅចាប់គ្នាដោយមិនប្រាប់ឪពុកម្ដាយទៅចាប់គ្នាដល់ក្នុងការិយាល័យឧទាហរណ៍នៃអង្គការសមាគមមួយដែលអង្គការសមាគមដែលសិតបញ្ញវន្តនោះគ្នាកំពុងតែអង្គុយនៅក្នុងការិយាល័យអត់មានដឹងខ្លួនអត់មានដីកាតឡាការគឺចូលចាប់តែម្ដងថ្មីៗនេះចាប់អ្នកសាព័ត៌មានឯករាជ្យមួយគឺលោកមិចតារាគាត់កំពុងតែបើកឡានមកពីខេត្តកំពង់ប្រសេដូក្រុមដំណើរកំសាន្តជាមួយក្រុមគរសាគ្នាកំពុងតែសប្បាយជាមួយក្រុមគរសាក្នុងរដូវភ្ជុំបិណ្ឌហើយតែចាប់គ្នាអត់មានដីកាអីទាំងអស់ហើយខ្លួនឯងសប្បាយជាមួយក្រុមគរសានៅក្នុងរដូវភ្ជុំបិណ្ឌប៉ុន្តែខ្លួនឯងធ្វើបាបគេព្រាត់ប្រាស់គ្រួសារគេក្នុងរដូវភ្ជុំបិណ្ឌហើយសូត្រគេធ្វើអីខុសទៅគឺអត់ទៅទៀតហើយឧទាហរណ៍មកថាអូគេផ្សាយព័ត៌មានខុសចុះខ្លួនឯងមានទូទស្សន៍មានបណ្ដាញសង្គមមានវិទ្យុមានអីមិនក៏មិនផ្សាយបោះស្រាយទៅវិញបាទមិនក៏មិនកែតម្រូវហើយច្បាប់ផ្សាយព័ត៌មានគឺតម្រូវឲ្យធ្វើការកែតម្រូវហើយមិនក៏មិនដាក់លិខិតដាក់អីទៅឲ្យគេធ្វើការកែតម្រូវហើយចំដាយលុយជាតិច្រើនណាស់សម្រាប់ទូទស្សន៍ជាតិសម្រាប់វិទ្យុជាតិសម្រាប់កសាងប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលទាំងអស់ហ្នឹងមិនក៏ខ្លួនឯងមិនប្រើប្រាស់ក្នុងការកែតម្រូវអញ្ចឹងវាឆ្លុះបញ្ចាំងទៅគឺនៅភាពទុច្ចរិតនៃបុគ្គលជាអ្នកដឹកនាំហ្នឹងណាលោកហាសានគឺភាពអសិលធម៌នៃបុគ្គលជាអ្នកដឹកនាំហ្នឹងគឺគ្មានតែម្ដងគឺដឹងតែពីសុវ័យទៅនឹងទឹកភ្នែករបស់អ្នកដតីសុវ័យទៅនឹងទុកសពរបស់ជាប្រដ្ឋសុវ័យទៅនឹងការកម្ចាត់និងការធ្វើបាបគេហើយអាហ្នឹងវាជារឿងមួយដែលអភ័ព្វសម្រាប់ជាប្រដ្ឋខ្មែរហើយជាប្រដ្ឋខ្មែរតដល់មានមេដឹកនាំលែងមានអតច្រិតបែបហ្នឹងទើបខ្លួនឯងអាចរស់នៅក្នុងភាពមានពលឺនៃសក្តិសកហើយនឹងសន្តិភាពពិតប្រកបបាទបាទការស្រក់ស្រុតអោនថយក្នុងវិស័យសិលធម៌ហ្នឹងបាទហើយនឹងការអប់រំនៅក្នុងសង្គមជាតិយើងបច្ចុប្បន្នហើយមិនដឹងជាពីណាជួយពីណាទេដោយថាទៅខ្លួនទីពឹងខ្លួនហ្នឹងក៏មិនមែនខ្លួនទីពឹងខ្លួនទៅទៀតគឺថាសង្គមថាបើគ្រឹះស្ថានសិក្សាសាធារណៈហ្នឹងវាអន់ខ្សោយខាងផ្នែកសិលធម៌សុជីវធម៌អីក្នុងសង្គមក៏វាមានស្ថាប័នប្រពុទ្ធសាសនាប៉ុន្តែដល់ស្ដាប់យូរទៅប្រពុទ្ធសាសនាបច្ចុប្បន្នខ្ញុំចូលរួមកលៃខ្លះវាទៅជារបៀបបែបឧបកិច្ចមិនផ្សព្វផ្សាយទ្រឹស្ដីពុទ្ធលទ្ធិប្រពុទ្ធ
លទ្ធិប្រពុតឬស្ដីប្រពុតសុទ្ធសាធទេគឺថាខ្លាចប៉ះពាល់ដល់ដូចថាអ្នកដែលមកចូលបុណ្យអ្នកចូលបុណ្យច្រើនច្រើនមានទាំងពាន់ទាំងពាន់ទាំងម៉ឺនទាំងម៉ឺនអីចឹងទៅបាទហើយដូច្នេះហើយមិនហ៊ានប៉ះពាល់ពីព្រោះអ្នកនោះគេមានឱកាសចេញចូលស្រុកខ្មែរអីជាដើមអញ្ចឹងដូច្នេះយូរយូរយូរទៅនាំគ្នាឧបកិច្ចក្នុងរឿងជំនឿសាសនាប្រពុតហ្នឹងបាទលោកប៉ាងួនទៀងក្រុមអ្នកសារព័ត៌មានឯករាជ្យទាំងរូបលោកទាំងរូបខ្ញុំទាំងអ្នកទៀតដែលស្រឡាញ់ជាតិមាតុភូមិរបស់ខ្លួនបានប្រឹងចង់សោះខ្យល់ហើយផ្សាយព័ត៌មានពិតឲ្យពលរដ្ឋដឹងដោយឥតខ្លាចរអាទោះជាមានអ្នកជេរកើតមកមានពូជមានឈាមមានជ័រតែជាជេរចេះតែជេរអត់ចេះធ្វើអីទេរីឯរដ្ឋអំណាចក៏រឹតតែប្រឹងចោតចាប់ចងសកម្មជនបម្រើប្រយោជន៍សង្គមជាតិដែរពលរដ្ឋខ្មែរទៀតដូចជានៅសងំសុកស្រួលដោយលោកមានប្រសាសន៍ពីខាងដើមអញ្ចឹងបាទមនុស្សមានប្រមាណប្រភេទហ្នឹងក្នុងសង្គមខ្មែរបច្ចុប្បន្នហ្នឹងធ្វើមិនដឹងមិនលឺតើត្រូវធ្វើដូចម្ដេចទើបខ្មែរចេះស្រុះគ្នាទាំងអស់គ្នាឡើងកុំអង្គុយមើលលោកប៉ាងួនទៀងលោកហាសានជាសំណួរល្អប៉ុន្តែបើទៅឆ្លើយលោកហាសានហ្នឹងខ្ញុំចាប់ធ្វើការចាប់អារម្មណ៍មួយដែលឲ្យជាប្រខ្មែរដឹងគឺអសប្ដថ្ងៃនេះគឺទិសដៅនៃការដឹកនាំរបស់គ្រូសាហ៊ុនហ្នឹងគឺនៅក្នុងទិសដៅមួយចង់ឲ្យប្រទេសកម្ពុជាហ្នឹងគឺលែងមានអ្នកបច្ចេកទេសអីកើតហើយអ្វីអ្វីគឺស្រាប់តែវិរដ្ឋាភិបាលហើយទិសដៅរបស់គាត់ក៏ចង់ធ្វើដូចកូរ៉េកជើងបាទគាត់ចង់នៅក្នុងរឿងសិទ្ធិនោះហើយនឹងប្រជាតៃដូចកូរ៉េកជើងគឺស្អីស្រាប់តែមេដឹកនាំកម្ពុជាហ្នឹងហើយមេដឹកនាំកម្ពុជាគាត់ចាប់ទុកគាត់ដូចជាអតិទេពហ្នឹងមានន័យថាលោកហ៊ុនសែនហ្នឹងគាត់ថ្ងៃខំធ្វើគ្រូគាត់ឲ្យប្រជាប្រដ្ឋខ្មែរមើលឃើញថាគាត់ដូចអតិទេពដូចព្រះដូចអីអញ្ចឹងហើយស្អីឃើញគាត់ខំប្រមូលបីដាសន្តិភាពសម្ដេចពុកសម្ដេចអីគឺគាត់ព្យាយាមប្រឡំប្រឡំដូចចង់ឲ្យប្រជាប្រដ្ឋខ្មែរហ្នឹងគ្រប់សម្ដេចសេនុហៅស្ដេចសេនុជាសម្ដេចឪជាអីអញ្ចឹងគាត់គឺចង់ធ្វើដំណើរទៅអញ្ចឹងហើយគាត់ចង់ឲ្យប៉ុន្តែសម្ដេចសេនុគាត់ជំរុញឲ្យប្រជាប្រដ្ឋខ្មែរគ្រប់ប្រងទៅអីមិនជាសម្ដេចសេនុធ្វើយុទ្ធនាការបានទេសម្ដេចសេនុធ្វើយុទ្ធនាការយកប្រជាប្រិយភាពឲ្យខ្លះទូស្គាល់ប៉ុន្តែទៅទៅម្ដងប្រជាប្រដ្ឋស្វ័យប្រវត្តិដោយសារស្រាបរហោះរបស់សម្ដេចសេនុរឿងឯករាជ្យភាពជាតិដែលដណ្ដើមឯករាជ្យភាពពីបារាំងហើយសម្ដេចហ៊ុនសែនក៏ដើរតាមកន្លងហ្នឹងលោកហ៊ុនសែនក៏ដើរតាមកន្លងហ្នឹងហើយប៉ុន្តែគាត់អត់មានសារដៃអីពិតប្រាកដសម្រាប់ប្រទេសកម្ពុជាទេគាត់ថាអូរឿងកម្ចាត់ខ្មែរក្រហមរឿងអីតើពិតរឿងវៀតណាមហើយអ្នកដឹកនាំទី1ជាមួយវៀតណាមក្នុងការកម្ចាត់ខ្មែរក្រហមលោកប៉ែនសវណ្ណហើយបើយើងមើលពីប្រវត្តិគាត់គឺគាត់ជាអ្នកជ្រែករីករហូតគឺការបានបណ្ដាជានាយករដ្ឋមន្ត្រីតាមរយៈសហការវៀតណាមក្នុងការចាប់លោកប៉ែនសវណ្ណបន្ទាប់មកគាត់កម្ចាត់លោកកម្ចាត់សម្ដេចក្រុងប៉ែនទៅរដ្ឋមន្ត្រីរដ្ឋរដ្ឋតាមរយៈរដ្ឋប្រហារក្នុងឆ្នាំ1997បន្ទាប់មកទៀតហ្នឹងគាត់បំពេញអំណាចលោកជាស៊ីមលោកអីនៅក្នុងគណៈបព្វជិជនកម្ពុជានេះគេគាត់អនុប្រធានបកអីគាត់បំពេញអំណាចយកតែម្ដងប៉ុន្តែខ្ញុំចូលនិយាយរឿងបំពេញអំណាចយកគាត់ទៅចង់ឲ្យអ្នកនៅក្នុងគណៈបព្វជិជនយល់បន្តិចគឺម្នាក់ម្នាក់កម្មវុតឡើយឃើញលោកហ៊ុនសែនកម្ចាត់ក្រមប្រឆាំងមេដឹកនាំគណៈបព្វប្រឆាំងកម្ចាត់ក្រមហ៊ុនសពេចមេដឹកនាំគណៈបព្វហ៊ុនសពេចគឺសบายចិត្តអូខ្លួនឯងនៅជាមួយលោកហ៊ុនសែននឹងសบายគឺលោកហ៊ុនសែនប្រកែគាត់ហ៊ានកម្ចាត់អីនេះតែនោះប៉ុន្តែទីបំផុតនៅពេលដែលអស់ប្រឆាំងទៅយើងឃើញនៅក្នុងគណៈបព្វជិជនខ្លួនឯងគឺគាត់ចាប់ផ្ដើមកម្ចាត់អ្នកផ្សេងទៀតដែរខ្សែលោកជាស៊ីមខ្សែលោកហេសំរិនឥឡូវនេះចាប់ផ្ដើមខ្ញុំថាគោលដៅបន្ទាប់គឺខ្សែលោកសខេនិងខ្សែលោកទៀបបាញ់គឺឥទ្ធិពលខ្សែទាំងពីរគឺចាប់ផ្ដើមចុះថយហើយបើសិនជាអ្នកនៅក្នុងគណៈបព្វជិជនมันមានការប្រុងប្រយ័ត្ននឹងមានការគិតគូរទេអនាគតបន្តិចទៀតនេះគឺនៅក្នុងគណៈបព្វជិជនមានតែខ្សែហ៊ុននេះអញ្ចឹងស្អីត្រូវសាខ្សែហ៊ុនទាំងអស់អញ្ចឹងខ្ញុំថាអានឹងយើងដបោឡាយើងសវាយអូឃើញលោកហ៊ុនសែនកម្ចាត់គេដល់ឥឡូវលោកហ៊ុនសែនចាប់ផ្ដើមកម្ចាត់គ្នាឯងអានឹងទី1ទី2ការដើមឡើយឃើញលោកហ៊ុនសែនអយុត្តិធម៌ជាមួយនឹងគណៈបព្វប្រឆាំងជាមួយក្រុមប្រឆាំងយើងសវាយថាអូលោកហ៊ុនសែនគាត់ធ្វើបានគឺស្អីគាត់ដើម្បីតែក្រមយើងនៅក្នុងគណៈបកប្រជាជនកម្ពុជាតែមួយអីឡើងឡាយើងពួកគាត់សុវ័យប៉ុន្តែខ្ញុំថាកំភ្លេចណាស់ណាក្រោយក៏មិនបំរើផលប្រយោជន៍គ្រួសារហ៊ុនក៏សង្ឃឹមថាតែឯងមានយុត្តិធម៌ហើយចំណុចហ្នឹងពួកនៅក្នុងគណៈបកប្រជាជនតាំងយុវជនថាអ្នកគាំទ្រគណៈបកប្រជាជនឃើញស្រាប់
អ្នកខ្លះដែលតស៊ូជាមួយគណៈបកអជនតាំងពីចិន9ឯមកឃើញឥឡូវបានអីគឺលោកហ៊ុនសែនគៀសចោលអស់អ្នកណាដែលមានអត់មានផលប្រយោជន៍ចំពោះគាត់ហើយក៏អត់មានឥទ្ធិពលដែលគាត់ត្រូវប្រើដើម្បីបានអំណាចឯគឺឥទ្ធិពលឯគឺផលប្រយោជន៍គ្រួសារគាត់ចំណុចទី2រឿងអយុធធម៌ចំពោះយុវជនយើងឃើញស្រាប់ក្រៅពីក្រុមគ្រួសារដែលគាត់ចង់ឲ្យកាន់អំណាចដើម្បីមានផលប្រយោជន៍ចំពោះក្រុមគ្រួសារគាត់ហ្នឹងគឺគ្មានយុវជនណាឡើងកម្មណាចរហូតទេអឺឡើងកម្មណាចបានឃើញសប្តាហ៍នេះគឺអពុកឬក៏ម្ដាយអ្នកកម្មណាចជាមួយគាត់ណាចេញទៅគឺគាត់ដាក់កូនកូនដល់ហ្នឹងមកហើយកូនកូនហ្នឹងមកគាត់ចាប់ប្រើគ្រប់ក្រុមណាចបន្តអត់ឲ្យកូនកូនហ្នឹងមានអត្តពលទេហើយមើលយុវជនទូទៅយើងឃើញយុវជនខ្លះសង្ឃឹមថាអូខំតស៊ូជាមួយគណៈបព្វជនខំយកចិត្តយកថ្លើមគ្រួសារហ៊ុនដើម្បីបានលៀបសការៈប៉ុន្តែជាងមើលមិនស្មើនឹងអ្នកប្រឆាំងមិនស្មើអ្នករិទ្ធិគុណផងចូលការអ្នករិទ្ធិគុណអ្នកប្រឆាំងនឹងចូលទៅសារភាពតាមផ្លែតបានតម្លែងជារដ្ឋលេខាធិការជាអនុរដ្ឋលេខាធិការជាទីប្រសាយឡាឡាហើយឧទាហរណ៍ខ្ញុំឧទាហរណ៍មួយដែលរឿងអយុធធម៌ខ្ញុំឧទាហរណ៍រឿងករណី VD តែម្ដងនៅពេលដែលលោកហ៊ុនសែនមកក្រាប VD បិទ VD លោកហ៊ុនសែនចង់ទិញទឹកចិត្តបុគ្គលិក VD លោកហ៊ុនសែនឲ្យទូលេតិការងារនៅក្នុងក្រសួងដោយសេរីប៉ុន្តែរឿងនោះគឺអយុធធម៌ឯងអយុធធម៌ជាពលយុវជនដែលនៅក្នុងគណៈបព្វជិជនកម្ពុជាគឺអយុធធម៌អ្នកខ្លះតស៊ូទៅជាមួយគណៈបព្វជិជនកម្ពុជារាប់ឆ្នាំប៉ុន្តែអត់បានតអត់បានការងារនៅក្នុងក្រសួងក្នុងស្ថាប័នរដ្ឋដូចក្រមអ្នកសាព័ត៌មាន VD ដែលលោកហ៊ុនសែនតែងប្រព្រឹត្តហ្នឹងឯងអញ្ចឹងមានតែតែលោកហ៊ុនសែនជាមនុស្សអត់គិតយុទ្ធធម៌ទេគឺគាត់គិតតែពីផលប្រយោជន៍ទេតែគាត់ចង់ទិញណាគឺគាត់យកណាឲ្យតែណាតែតស៊ូជាមួយគណៈបកហ្នឹងគឺក្រុមគាត់ប្រហែលឆាំគាត់អត់ខ្វល់ហើយបើឆ្លើយនឹងសំណួរលោកហាសានវិញថាតើត្រូវធ្វើដូចម្ដេចតែខ្ញុំចង់ដឹងថានៅពេលដែលមនុស្សម្នាដឹងថាលោកហ៊ុនសែនអញ្ចឹងហ៎បាទមិនខុសពីលោកបកស្រាយបញ្យលអំបញ្មិញហ្នឹងទេបាទប៉ុន្តែឥឡូវគិតយ៉ាងម៉េចតើត្រូវធ្វើដូចម្ដេចទៅខ្មែរស្រុកគ្នាទាំងអស់គ្នាបាទខ្ញុំថារឿងនេះសំខាន់យើងនិយាយតែបញ្ហាយើងមើលទៅដូចសង្គមនឹងវាខ្មៅងឹតធ្វើឲ្យកើតណាប៉ុន្តែសុខភាពនៅក្នុងសង្គមខ្មៅងឹតណាក៏ដោយក៏នៅតែមានចរន្តនៃអេកូចិត្តប្រឡោះនៃការតស៊ូបានដែរហើយអានឹងចំណុចទី1ចំណុចទី2ក៏ខ្ញុំចង់លើកទឹកចិត្តប្រជាពលរដ្ឋខ្មែរដែរគឺឲ្យតែយើងចិញ្ចឹមចិត្តនៃការតស៊ូហើយយើងប្រឹងតស៊ូហើយលទ្ធភាពដែលអាចធ្វើបានគឺយើងធ្វើទៅខ្ញុំថាវានៅតែមានឱកាសអញ្ចឹងហើយយើងមើលនៅក្នុងសង្គមប្រជាការណាក្រោយនៅក្នុងចំនួនណាក្រោយក្នុងវត្តសាសណាក្រោយគឺការតស៊ូឆ្វីបើមនុស្សភាគច្រើនធ្វើម្ដងម្លឺប៉ុន្តែការតស៊ូច្រើនតែផ្ដើមចេញពីមនុស្សភាគតិចក្រុមតូចតាមួយឲ្យតែចាប់ដើមហើយយូរទៅនឹងមានការផ្លាស់ប្ដូរហើយយូរទៅនឹងមានអាចក់ចរន្តនឹងមានការរីកធំធាត់ហើយនឹងមានការចូលរួមពីប្រជាពលរដ្ឋហើយសំណួរថាតើយើងត្រូវធ្វើម៉េចក្នុងស្ថានភាពបច្ចុប្បន្នចំណុចទី1ខ្ញុំថាលទ្ធភាពដែលអាចបញ្ចេញសម្លេងបានប៉ុណ្ណាបញ្ចេញព័ត៌មានបានប៉ុណ្ណាគឺយើងប្រឹងអស់លទ្ធភាពជួនកាលយើងបញ្ចេញសម្លេងវាពិបាកគឺអ្នកដែលមានឯកសារអ្នកដែលមានព័ត៌មានដែលអីហ្នឹងគឺយើងផ្ញើព័ត៌មានហ្នឹងមកអ្នកខាងក្រៅផ្ញើព័ត៌មានមកស្ថាប័នឯករាជ្យហើយព័ត៌មានទាំងអស់ហ្នឹងគឺអ្នកខាងក្រៅគឺព័ត៌មានឯករាជ្យអាចបញ្ចេញបានអញ្ចឹងយើងចូលរួមផ្ញើឯកសារដែលមានតាក់តាងផ្ញើផុសតាងអីទាំងឡាយហ្នឹងមកអាហ្នឹងចំណុចដែលអាចធ្វើបានហើយចំណុចមួយទៀតដែលគេអាចធ្វើបានដែរនៅក្នុងសង្គមប្រជាកម្មណាក៏ដោយខ្ញុំឧទាហរណ៍នៅក្នុងប្រទេសស៊ើប៊ីសម័យវីឡូសវិចគឺមានការប្រជាខ្លាំងបើកាលនោះខ្ញុំយើងមើលនៅក្នុងការតស៊ូរបស់ប្រជាពលរដ្ឋស៊ើប៊ីក្នុងការទម្លាក់វីឡូសវិចហ្នឹងគឺតាមរយៈនៃការធ្វើចលនានៅតាមតំបន់តាមសហគមន៍តាមមូលដ្ឋានរៀងៗខ្លួនហើយការធ្វើចលនារបស់គេនោះគឺគេខ្សឹបសៀវតនេះគេថាអរិយទង្វើរបស់មេរដំប្រជាមីឡូសេវិចហ្នឹងគឺអត់ត្រូវទេហើយវាប៉ះពាល់យើងចេះពោចិត្តពីរប៉ុន្តែអ្នកខ្លះទៀតគាត់ចាប់ផ្ដើមធ្វើចលនាដាក់សញ្ញាមានរេសញ្ញាឧទាហរណ៍បាទគាត់ថាឲ្យតែឃើញផ្កាកលាបមានន័យថាគឺជាសញ្ញាមួយថាមេរដំប្រជាហ្នឹងកំពុងបំផ្លាញជាតិហើយយើងត្រូវតែការផ្លាស់ប្ដូរមេរដំប្រជាអ្នកខ្លះទៀតគាត់ដើរបាញ់ថ្នាំគាត់បាញ់ថ្នាំសាថានេះមីឡូសេវិចហ្នឹងចេះគាត់ដើរបាញ់ថ្នាំតាមផ្លូវខ្នងសាធារណៈតាមផ្លូវអណ្ដូងតាមជីជាងថ្មតាមដុំថ្មគាត់ចេះធ្វើតាមអ្វីដែលគាត់អាចធ្វើបានដូចគាត់យកខ្ជូងអីទៅសរសេរយកអីទៅអញ្ចឹងគាត់ធ្វើអញ្ចឹងហើយអាជ្ញាធរចាប់ប្រាំរវល់ចេះដើរលៀបគ្នាបានធ្វើអីកើតទេហើយអ្នកខ្លះទៀតគាត់ចាប់ប្រាំសរសេរសាលើលុយសរសេរសាលើលុយ
លុយកាក់នៅនេះហ្នឹងគាត់ថាមីឡូសេវិចប្រាច់កាមីឡូសេវិចពុកលុយមីឡូសេវិចបំផ្លាញជាតិគាត់ទៅសេសាលលុយចឹងហើយលុយចឹងចេះចាយតពីមួយទៅមួយអីចឹងទៅហើយអ្នកខ្លះទៀតអ្នកខ្លះទៀតគាត់ទៅសេគាត់ទៅសេឆ្នាំលើជ្រូកលើសាច់លើអីចឹងគាត់ប្រឡេងអីចឹងទៅសាច់ហ្នឹងជាការវិរុទ្ធទៅគេឃើញប៉ូលីសដេញចាប់ដេញអីចឹងទៅហើយយំតចាប់បានគឺប្រជាប្រដ្ឋបានឃើញសារឃើញចឹងវាមានវិធីច្រើនអាហ្នឹងខ្ញុំមើលក្នុងអត់ទេប៉ុន្តែស្អីដែលខ្ញុំថាដែលសំខាន់ជារឿងសកម្មភាពហ្នឹងគឺទឹកចិត្តបាទទឹកចិត្តហ្នឹងយើងចេះយើងគិតថាអូអំណាចហ៊ុនសែនខ្លាំងណាស់ហ៊ុនសែនមានលុយរាប់លានមានអ្នកមានទៅជុំវិញខ្លួនមានកងទ័ពមានអីណាដែរយើងពិបាកតស៊ូជាមួយលោកហ៊ុនសែនប៉ុន្តែខ្ញុំថាມັນប្រកាសទេដែលខ្ញុំលើកករណីមីឡូសេវិចគឺមានការគុកមានអំណាចមានលុយច្រើនហើយអំណាចគាត់មិនធម្មតាអំណាចគាត់គឺគ្រប់គ្រងដោយសហភាពសូវៀតទៀតកាលនោះហើយសហភាពសូវៀតជាប្រទេសមួយដែលមានសភាវត្តទំនើបជួយមីឡូសេវិចប៉ុន្តែទីផុតប្រជាប្រដ្ឋសប៊ីនឹងតស៊ូបានហើយបើយើងប្រៀបធៀបរវាងយើងអ្នកតស៊ូជាមួយលោកហ៊ុនសែនពីដាខ្លាំងជាងយើងទីមួយលោកហ៊ុនសែនក៏មានតបប៉ុន្តែអ្នកតស៊ូមានប្រជាប្រដ្ឋអញ្ចឹងយើងគិតមើលប្រជាប្រដ្ឋខ្មែរមាន14លាននាក់និយាយថាយើងនិយាយចេះស្រួលហើយប៉ុន្តែវាស្អីដែលលោកហ៊ុនសែនធ្វើគឺប៉ះពាល់នឹងអំណាចប្រជាប្រដ្ឋប៉ះពាល់នឹងផលប្រយោជន៍ប្រជាប្រដ្ឋប៉ះពាល់នឹងសិទ្ធិប្រជាប្រដ្ឋហ្នឹងចំណុចទី1ចំណុចទី2លោកហ៊ុនសែនក៏មានប្រវត្តិជាអ្នកពាក់ព័ន្ធទៅនឹងអំពើឃាតកម្មក៏មានប្រវត្តិពាក់ព័ន្ធទៅនឹងអំពើអក្រិតមួយចំនួនអំពើពុករលួយក៏មានការពាក់ព័ន្ធទៅនឹងអំពើហិង្សាឡាក់ឡាក់ប៉ុន្តែក្រុមអ្នកតស៊ូក្រុមអ្នកតស៊ូប្រទេសក្រុមអ្នកប្រឆាំងនៅក្រៅប្រទេសអីគឺក៏អត់ទាន់មានប្រវត្តិទៅនឹងពាក់ព័ន្ធទៅនឹងអំពើស្អីដែលលោកហ៊ុនសែនប៉ះពាល់ពាក់ព័ន្ធលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងអំពើបំផ្លាញព្រៃឈើអំពើបំផ្លាញរ៉ែអ្នកតស៊ូបច្ចុប្បន្នចឹងអត់ទាន់មាននេះចឹងអាហ្នឹងខ្ញុំថាជាចំណុចខ្លាំងមួយដែរហើយក្រៅពីហ្នឹងគេថាអូលោកហ៊ុនសែនគាត់អាចនិយាយអីក៏បានប៉ុន្តែអ្នកតស៊ូជាទូទៅហ្នឹងក៏ឥឡូវនេះសបាយបច្ចេកវិទ្យាតាមរយៈ Facebook YouTube ក៏យើងអាចនិយាយអីក៏បានដូចគ្នាអញ្ចឹងខ្ញុំថាបើគិតអំពីវិធីសាស្ត្រឬក៏ឱកាសនៃការតស៊ូខ្ញុំថាអ្វីបើកម្លាំងឬក៏លុយកាក់លោកហ៊ុនសែនមានប្រៀបប៉ុន្តែចំនួនមនុស្សគឺចំនួនប្រជាពលរដ្ឋអ្នកតស៊ូមានប្រៀបជាងហើយមធ្យោបាយមិនចាញ់គ្នាទេគឺមាន Facebook មាន YouTube ឲ្យទាំងអស់គ្នាហ្នឹងអានេះខ្ញុំនិយាយបើលោកហ៊ុនសែនខ្ញុំចង់ធ្វើការចាប់អរដល់ថាជាបងខ្ញុំចេះទេខ្ញុំប្រយោជន៍ប្រហែលទៅដល់អ្នកតស៊ូជាពិសេសអ្នកតស៊ូប្រទេសឬក៏អ្នកតស៊ូពួកក្រុមប្រឆាំងនៅក្រៅប្រទេសហ្នឹងខ្ញុំថានៅពេលដែលខ្លួនឯងតស៊ូតែតាំងចិត្តឲ្យហើយព្រោះខ្ញុំលើកករណីលោកហ៊ុនសែនមកក្រាបកន្តថាសូណាព្រោះកន្តថាសូខ្ញុំថាជាការបង្ក្រាបពីគ្រូសាហ៊ុនហើយខ្ញុំថាការបង្ក្រាបបានដោយសាររឿងទី2រឿងទី1គាត់មាន business គាត់មានមុខរបរនៅក្នុងប្រទេសកម្ពុជាហើយរឿងទី2ប្រហែលជាគាត់មានគាត់ធ្លាប់ផ្សាយនៅក្នុង YouTube គាត់មានក្រុមគ្រួសារមានអីចឹងហើយអាចមានទ្រព្យសម្បត្តិអីចឹងអញ្ចឹងខ្ញុំថាមុនពេលតែណាមួយចេញធ្វើការតស៊ូជាពិសេសអ្នកនៅក្រៅប្រទេសពេលរៀបចំខ្លួនចេញតស៊ូហ្នឹងធ្វើការចេញទេត្រូវរៀបចំខ្លួនរសារទី1រឿងលុយកាក់រឿងទ្រព្យសម្បត្តិរឿងមុខចំនួនហ្នឹងកុំឲ្យមាននៅក្នុងប្រទេសកម្ពុជាហើយបើមានតែតាំងចិត្តឲ្យហើយអានឹងបាត់តែមិនបាត់ទៅដីឆ្លីខ្លួនឯងមានមិនអាមិនបាច់បាច់ទៅចាំមានការផ្លាស់ប្ដូរចាំមានការប្រឹងតវ៉ាអីមកវិញអានឹងខ្ញុំថាឲ្យស្អាតខ្លួនឯងចឹងណាហើយទី2រឿងបងប្អូនរឿងបងប្អូនយើងត្រូវចាត់ទុកខ្ញុំថាបើកាលណាដាក់ខ្លួនជាតស៊ូត្រូវចាត់ទុកសក្តានុពលអានឹងបងព្រោះអានឹងជាប្រាប់បងប្អូនមុនទៅហើយបាទត្រូវខ្ញុំដើរយកផ្លូវដល់ហើយវាអាចប៉ះបល់ហើយឧទាហរណ៍ទៅខ្វាយច្រឡំផាយក្រហមចឹងពេលដែលខ្មែររត់ចេញក្រៅស្រុកពេលដែលមានបងប្អូននៅក្នុងស្រុកអាហ្នឹងធ្វើម៉េចបើគេបើគេរួចពីគេសម្លាប់ទៅយើងជួយអោយើងសំណាងយើងបើគេមិនរួចពីខ្វែកហមសម្លាប់យើងមានធ្វើម៉េចយើងមានថាសោកស្ដាយអាហ្នឹងចឹងហើយចឹងខ្ញុំថាត្រូវតែខ្លួនអញ្ចឹងបានបាទអត់ដឹងមិនអាចគ្រប់គ្រងហើយបានបាទត្រូវមានចិត្តដាច់តិចបាទត្រូវយើងតាំងចិត្តដើរកាត់ភ្លៀងវាត្រូវថាវាអាចល្ងាអាចត្រជាក់អាចស្ទឹកអាចបាទឥឡូវខ្ញុំសូមងាកមករឿងមួយលោកមានប្រសាសន៍ពីខាងដើមបាញ់មិញហ្នឹងបកស្រាយបរិយាយឬក៏លាតត្រដាងអំពីការមើលឃើញយល់ដឹងជំរឿរបស់លោកទៅលើលោកហ៊ុនសែន
ជាមនុស្សមួយដែលគិតតែអំណាចផ្ទាល់ខ្លួនលោកមានប្រសាសន៍ពីខាងដើមមកនោះហើយជាមនុស្សជ្រៀតជ្រែករៀបរហូតហើយកាស់គេកាស់ឯងអីអីចឹងទៅដើម្បីតែគាត់ខ្លួនគាត់ក្នុងក្រុមគ្រួសារបាទហើយមានរហូតដល់មនុស្សខ្លះនៅក្នុងបកប្រជាជននឹងក៏អាចនឹងរបូតរលូតទៅតាមនឹងដែរក៏ប៉ុន្តែរឿងក្នុងបកប្រជាជនដែលគេនៅចောင်းចង្កោមនៅក្នុងក្រុមជាមួយគ្នាយើងទុករឿងនឹងទុកឲ្យបុគ្គលដោយលោកមានភាសាបែបមិញសក់ណានាក្បាលណានាសក់ណានឹងទៅយើងកុំបាច់ខ្វល់ខ្វាយអីខ្សែខាងនេះខ្សែខាងនោះអីពីព្រោះគេនៅក្នុងបកជាមួយគ្នាខ្ញុំចង់និយាយរឿងមួយទេយើងផ្សាយព័ត៌មានអំបញ្ញមិញនេះតាមការសង្កេតរបស់អ្នកវិភាគយើងខ្មែរយើងម្នាក់ដែរដែលគាត់និយាយថាលោកហ៊ុនសែនកំពុងតែតាំងខ្លួនជាស្ដេចចង់សោយរាជសកលហ៊ុនដោយមិនចាំបាច់មានដូចថារាជវង្សានុវង្សជាប់ខ្សែស្រឡាយឈាមជ័រពីព្រះបាទអង្គឌួងមកដល់ព្រះបាទនរោត្តមព្រះបាទស៊ីសុវត្ថិអីទេដូច្នេះព្រះបាទហ៊ុនក៏បានដែរបាទបើសិនណាជាគាត់ចង់តើទៅរួចទេលោកបាងួនទៀងតាមយកមកលោកខ្ញុំលោកហាសានទី1តើរួចតាមចំណុច2ចំណុចទី1ដោយស្រេចខ្វាយយើងមានជំនឿលើស្រេចតាមរយៈខ្សែស្រឡាយពីអើយបើណាហើយចង់ស្រេចខ្លាំងស្រេចខ្សោយថាអីពេកធ្វើម៉េចអត់ដឹងស្រេចមុនតែងតាំងមកតមកគ្នាបាទហើយបាទយើងដឹងបាទហើយមិនដឹងខុសគ្នាហើយអញ្ចឹងយើងឧទាហរណ៍ថ្មីបាទស្រេចខ្មែរមានជំនឿទៅលើពុយពួងខ្សែស្រឡាយស្រេចមែនប៉ុន្តែជួនកាលស្រេចតាដែលជ្រែករៀចក៏ខ្មែរមានប្រតិកម្មបះបោដែរគឺប្រវត្តិនឹងទទួលដែរអញ្ចឹងហ៎អញ្ចឹងបានរបបស្រេចមុនទោះបីប្រកាសមកគឺអាការតែងតាំងបន្តវានឹងមានការប្រយ័ត្នប្រយែងហើយគេមានពិធីរបស់គេមានគ្រឿងសម្ភារៈរបស់គេក្នុងការប្រគ្រប់កិច្ចដើម្បីឲ្យដំណឹងមួយខ្លាយជាទូអង្គស្រេចអាហ្នឹងចំណុចទី1ខ្ញុំថាលោកហ៊ុនសែនមិនអាចទៅរួចហើយចំណុចទី2ស្រេចទោះបីមានការពេញចិត្តមិនពេញចិត្តប្រជាប្រដ្ឋខ្មែរមិនក៏ដោយប៉ុន្តែតាមរយៈខ្សែស្រឡាយហ្នឹងហើយនៅពេលដែលខ្លួនបានធ្វើស្រេចគឺខំដើរតួខ្លួនហ្នឹងជាបំលប់របស់ប្រជាប្រដ្ឋក្នុងការបម្រើផលប្រយោជន៍ជារបស់ប្រជាប្រដ្ឋហើយនិយាយទៅខំធ្វើខ្លួនឯងហ្នឹងជាទូអង្គអច្ឆរិយៈរបស់ប្រជាប្រដ្ឋទាំងអស់ប៉ុន្តែជាពលរដ្ឋលោកហ៊ុនសែនគាត់ថាគាត់ខំហើយខំធ្វើខ្លួនគាត់ឲ្យជាទូអង្គអច្ឆរិយៈរបស់ប្រជាប្រដ្ឋខ្មែរប៉ុន្តែអ្វីដែលជាសកម្មភាពរបស់គាត់ឲ្យលទ្ធផលរបស់គាត់ប៉ុន្តែខ្មែរមានសន្ទុះលោកបានមួយទៀតខ្មែរមានជំនឿមួយណាបាទខ្មែរយើងបាទគាត់និយាយគាត់ហើយនឹងបាក់ពួកគាត់នឹងអញ្ចឹងប្រជាប្រដ្ឋអត់បានផលប្រយោជន៍ហើយចំណុចទាំងនោះដែលវាតំណោះគ្នាតំណោះគ្នាមិនអាចប្រជាប្រដ្ឋទទួលគាត់បាទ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 គាត់ចាំថាគាត់អាចប្រើអំណាចសោយរាជដោយមិនបាច់មានការយល់ព្រមឬក៏ព្រមពីក្រុមប្រឹក្សាព្រះខ្លាំងអីបាទគឺគាត់ដាក់ខ្លួនគាត់ទៅហ្មងទៅមួយវិញទៀតខ្ញុំយើងនិយាយនេះគេហៅថាសិទ្ធនៅក្នុងការអង់គ្លេសគេហៅថា hypothesis ទេបាទជាការគេហៅថាស្រមើស្រមៃទេបើប្រសិនណាជាលោកហ៊ុនសែនគាត់ទៅសោយរាជក្រុមរាជបល្ល័ងនៅក្នុងព្រះបរមរាជវាំងសប្តាហ៍ថ្ងៃទៅថ្ងៃមុខនេះណាបាទមិនមែនឥឡូវទេបាទទៅថ្ងៃមុខគាត់អាចចាញ់បារមីពួកខ្មែរជឿអញ្ចឹងពីព្រោះអីមិនមែនជាកលលែងរបស់លោកទេជាកលលែងអ្នកដតីទេបាទតើគាត់អាចទៅសង់វាំងនៅផ្សេងឆ្ងាយពីនឹងបានទេមិនទេលោកឬក៏យកនិមិត្តស្ថានភាពរបស់គាត់ជាវាំងខ្ញុំថាទៅរួចទេប៉ុន្តែរឿងឲ្យលោកហ៊ុនសែនខ្លាចស្រាច់វិញខ្ញុំថាមិនអាចទៅរួចហើយបើសិនជាគាត់ជ្រើសរើសយកផ្លូវនឹងមែនគឺជាការបញ្ចប់នៅនយោបាយរបស់គាត់ហើយខ្ញុំថាឈ្មោះគាត់ក៏ចប់ពីប្រជាប្រដ្ឋប៉ុន្តែខ្ញុំថាគាត់អត់ទៅរួចទេហើយគាត់ធ្លាប់មើលរឿងសាមកុកគាត់តែងតែលើកយករឿងសាមកុកហើយខ្ញុំថាគាត់ជ្រើសរើសយកផ្លូវទូអង្គឆៅទៅក្នុងសាមកុកហ្នឹងគឺសិតចិត្តឲ្យប្រទេសហ្នឹងមានស្រេចប៉ុន្តែគាត់គ្រប់គ្រងលើស្រេចហ្នឹងគាត់អ្នកបញ្ជាស្រេចហ្នឹងហើយគាត់យកអំណាចស្រេចហ្នឹងយកមកប្រើប្រាស់ឧទាហរណ៍ដូចបច្ចុប្បន្ននេះគាត់ធ្វើជាប្រធានប្រសិទ្ធិហើយបើគាត់ជាគាត់គម្រាមស្រេចគាត់បង្ខំឲ្យស្រេចចាក់ចេញទៅក្រៅប្រទេសអីចឹងទៅគាត់ខ្លាចជាប្រមុខរដ្ឋសេតីអំណាចស្រេចទាំងអស់គឺនៅលើគាត់អាហ្នឹងគឺគាត់អូតូហើយខ្ញុំថាសិទ្ធិចិត្តគាត់ធ្វើចឹងវិញឬក៏នៅក្នុងលក្ខណៈណាដែលត្រូវចុះហត្ថលេខាអីមួយដែលជាកិច្ចព្រមព្រៀងឬក៏ឯកសារដែលបំផ្លាញជាតិគាត់អាចឲ្យស្រេចមកវិញហើយគាត់បង្ខំស្រេចឲ្យចុះហត្ថលេខាហើយជាប្រវត្តិអាចខឹងគាត់អាចខឹងស្រេចហើយគាត់អាចដាក់ទោសទៅលើស្រេចអីចឹងទៅបាទគាត់ស្រេចដោយឧបករណ៍អញ្ចឹងប្រើប្រាស់បាទគាត់យកស្រេចជាឧបករណ៍អញ្ចឹងថាគាត់ដើរផ្លូវដល់វិញហើយសន្ទុះចិត្តទឹកចិត្តប្រជាប្រដ្ឋខ្មែររឿងជាតិរឿងស្ដាច់នេះយើងមើលមិនត្រូវទេប៉ុន្តែយើងឧទាហរណ៍ដូចរឿង CLV រឿង CLV គាត់គ្រាន់តែសាក់របស់បន្តិចប្រជាប្រដ្ឋមានការបះបោរគាត់ប្រវត្តិទប់ធ្វើឲ្យគាត់មានអំណាចគ្រប់គ្រងក៏ដោយ
ប៉ុន្តែគាត់ប្រវាដូច្នេះហើយការប្រកាសដក CLV នេះវិញគឺជារឿងពីររឿងទី1ដើម្បីបំភាន់ព្រៃប្រជាប្រដ្ឋក្នុងការទប់កំហឹងប្រជាប្រដ្ឋហ្នឹងហើយរឿងទី2គឺគាត់អត់គាត់នៅបន្តផែនការរបស់គាត់ខ្ញុំឧទាហរណ៍រឿង CLV នេះគាត់ដក CLV ដកឈ្មោះ CLV មែនប៉ុន្តែរវាងកិច្ចប្រឹងប្រែងជាមួយប្រទេសវៀតណាមមួយប្រទេសឡាវឧទាហរណ៍ជាមួយប្រទេសវៀតណាមជាផ្សេងដីសម្បត្តិនៅតាមព្រំដែនឬប្រកាសសិទ្ធឲ្យក្រុមហ៊ុនវៀតណាមរឿងស្អីស្អីហ្នឹងគឺគាត់នៅបន្តដដែលទេគាត់ក៏អត់មានបច្ចប់អត់មានអីអញ្ចឹងអាការដក CLV នេះចំពោះខ្ញុំខ្ញុំថាជារឿងបំលំផ្លូវប្រជាប្រដ្ឋហើយអាការព្រួយបារម្ភរបស់ប្រជាប្រដ្ឋនៅរឿង CLV គឺជារឿងដដែលបាទប៉ុន្តែលោកហាសានរឿងមួយដែលខ្ញុំចង់ជួបខ្ញុំសំទោសលោកប៉ាងមួយទៀតខ្ញុំសូមបច្ចប់សំណួរខ្ញុំណាបាទហើយយើងនៅពេល5នាទីណែឥឡូវយើងនិយាយពីរឿងលោកហ៊ុនសែនដែលគ្រប់គ្រងកាន់អំណាចឥឡូវយើងនិយាយតទៅនឹងរឿងស្ដេចហើយនឹងរឿងបំណងរបស់គាត់ទៅអនាគតអេសិតឬនឹងក្នុងការដែលយើងជាកសម្លសម័យសិនទៅចុះបាទឥឡូវយើងនិយាយពីរឿងបកប្រឆាំងវិញម្ដងតើគណៈបកជំទាស់ឥឡូវនេះធ្វើអីកើតធ្វើអ្វីកើតតើចាំបាច់ត្រូវការគណិតថ្មីទឹះដៅថ្មីឬក៏ឲ្យនៅអញ្ចឹងរហូតខ្ញុំថាទីមួយការបញ្ចេញបទេគាត់សពថ្ងៃគាត់ជួចចិត្តបច្ចេកវិទ្យាវោកវាក់តាមប្រព័ន្ធសពផ្សាយខ្ញុំថាអានឹងបន្តចុះបើគាត់បន្តហើយគាត់តែកែតម្រូវរបៀបនៃការបច្ចេកទស្សនៈអីហ្នឹងកុំឲ្យបច្ចេកទៅតាមអារម្មណ៍ឲ្យបច្ចេកទៅតាមឯកសារខ្ញុំថាឲ្យគាត់មុននិយាយរឿង CLV ក្រោយគាត់មុននិយាយរឿងពុកលួយក្រោយរឿងអក្រកម្មអនឡាញរបស់របបហ៊ុនសែនក្រោយអីក្រោយឲ្យគាត់មានការសិក្សាស្រាវជ្រាវដោយមានឯកសារច្បាស់លាស់ហើយដោយមានការប្រៀបធៀបទៅនឹងផ្លូវច្បាស់ផ្លូវច្បាស់លាស់អរិយវិការបកើនចំណេះដឹងដល់ប្រជាប្រដ្ឋផងហើយមេឌីយ៉ាផ្សេងៗគេស្រួល quote គេស្រួលដកស្រង់របស់ផ្សាយផងណាហើយខ្ញុំមើលរបៀបពួកគាត់ធ្វើការសប្តាហ៍នេះគឺគាត់ចូលចិត្តនិយាយជាទូទៅជាងអញ្ចឹងណាហើយអាហ្នឹងគឺវាទៅមុខទេវាតែអាហ្នឹងខ្ញុំថាជាចំណុចមួយដែលត្រូវការកែប្រែចំណុចទី2គាត់ត្រូវតែដូររបៀបធ្វើការរឿងណាដែលជារឿងចិត្តសាស្ត្រត្រូវតែជាឯកតែជារឿងសង្កាត់มันអាចយករឿងយុទ្ធសាស្ត្រយកមកនិយាយចេះយកមកនិយាយចុះហើយការប្រជុំរឿងផែនការយុទ្ធសាស្ត្រគឺត្រូវតែប្រជុំក្នុងចំណោមមេដឹកនាំឬក៏អ្នកចេះដឹងនេះអញ្ចឹងมันអាចប្រជុំជាមួយអ្នកគ្រប់គ្រងទូទៅអ្នកឧបត្ថម្ភលុយកាក់ហើយក៏ជាសាធារណៈគឺมันអាចតែម្ដងគឺនិយាយដោយនេះហើយយើងមើលមេដឹកនាំនៃប្រទេសគេខ្ញុំឧទាហរណ៍ដូចរឿងវៀតណាមអីចឹងគឺគេធ្វើការគេមានភាពចាស់ទុំនយោបាយគេគឺរឿងណាជារឿងសង្កាត់វិជាតិរឿងណាជារឿងយុទ្ធសាស្ត្រវិជាតិគេកម្រយកមកនិយាយអញ្ចឹងយើងត្រូវមានរបៀបធ្វើការអញ្ចឹងលើកលែងតែផែនការដែលយើងនឹងដាក់ត្រូវធ្វើហើយដែលយើងថាដល់ពេលត្រូវប្រកាសអានឹងទើបយើងប្រកាសហើយកាលណាយើងគិតអំពីប្រជាប្រិយភាពតាមប្រព័ន្ធសព្វផ្សាយយើងគិតអំពីប្រជាប្រិយភាពក្នុងចំណោមអ្នកគ្រប់គ្រងគឺយើងនឹងខ្លាយជាមនុស្សដែលលែងមានក្លឹមសារនៅក្នុងខ្លួនបានន័យថាស្អីទីក៏យើងចេញមកក្រៅអញ្ចឹងយើងជាមនុស្សធម្មតាតែគេមើលឃើញអស់ហ្នឹងអញ្ចឹងយើងជាមនុស្សដែលលែងមានអាចកំបាំងអីក្នុងខ្លួនដែរលែងមានចំណុចសំខាន់នៅក្នុងខ្លួនដែរអញ្ចឹងយើងត្រូវដូររបៀបធ្វើការហើយរបៀបធ្វើការមួយទៀតក៏ត្រូវដូរដែរចំពោះខ្ញុំបើក្នុងនាមជាមេដឹកនាំនយោបាយធំធំអញ្ចឹងខ្ញុំអត់សូវនិយាយជាជាងទុកឲ្យសហការីនិយាយមានន័យថាដើរតួក្នុងការរៀបចំយន្តការឲ្យប្រម៉ែប្រដំមនុស្សមកធ្វើការក្នុងយន្តការមួយហើយបដោះមនុស្សឲ្យកាន់តម្លៃនិយាយគូតួទីមួយមួយចេញមកនិយាយជាជាងខ្លួនឯងនិយាយហើយខ្លួនឯងនៅពីក្រោយអ្នកផ្ដល់យោបល់អ្នកបរៀននៅចំណេះដឹងបរៀននៅរបៀបនិយាយបរៀននៅរបៀបធ្វើការជាជាងការយកមុខមាត់ដល់ខ្លួនឯងអញ្ចឹងឲ្យមនុស្សចេញយកមុខមាត់ច្រើនជាជាងបកគោខ្លួនឯងមួយចេញយកមុខមាត់ខ្ញុំថាអានឹងជាចំណុចសំខាន់ហើយធ្វើការឲ្យក្រោយត្រូវតែមានអត្តកម្បាំងនៅក្រោយឆាកបើមិនចឹងទេដៃគូប្រកួតរបស់យើងគឺគេដឹងអស់ហើយយើងនឹងលែងជាមនុស្សសំខាន់នៅក្នុងការប្រកួតជាមួយនឹងដៃគូប្រកួតប៉ុន្តែចំណុចមួយដែលខ្ញុំចង់ព្យាយាមនឹងគឺខ្ញុំចង់និយាយអំពីទួលនីតិប្រសងលោកហាសាំងព្រោះនៅក្នុងបច្ចុប្បន្ននេះជាផ្សេងប្រសងនៅក្រៅប្រទេសព្រះអង្គជការអត់ចូលរួមជួយសង្គមទេព្រះអង្គអត់មានសង្កេការឬសង្គមអត់អីព្រោះជការព្រះអង្គខ្លះក៏ខ្លាចព្រះអង្គថាខ្លាចពេលមុនទៅស្រុកខ្មែរពេលអីចឹងទៅរងសម្ពាធពីគណៈបព្វជិជនពីអ្នកកណ្ដាលអីឡាឡាខ្ញុំថាការគិតរឿងបរំมันសំខាន់ប៉ុន្តែសំខាន់ប្រសងគឺដើរតួជួយការពារភាពត្រឹមត្រូវ
ហើយទៅពេលដែលឃើញទូអង្គកាន់អំណាចកំពុងតែប្រព្រឹត្តខុសយើងត្រូវតែហ៊ាននិយាយហើយបើខាប៉ះពាល់ដល់ផលប្រយោជន៍ទៅការបន់ទៅសុខស្វាយយើងក៏បន់ដែរខ្ញុំថាអានឹងទើបជាប្រសងរបស់ប្រជាពលរដ្ឋខ្ញុំមកទីហោសម័យព្រះពុទ្ធអង្គគឺព្រះអង្គឃើញពេលតែស្រេចណាលើកតបធ្វើសង្គ្រាមមិនត្រូវគឺព្រះអង្គហ៊ានទៅចរចាជាមួយស្រេចនោះហ៊ានប្រោលអាវាតជាមួយស្រេចនោះអានឹងចំណុចទី1ចំណុចទី2ឃើញទូអង្គណាតែសាហាវឧទាហរណ៍ដូចទូអង្គអង់គ្លេសមានដែលប្រពន្ធអំពើហឹង្សាអីសាហាវគឺព្រះអង្គចេញមុខតទល់នៅក្នុងការអប់រំព្រះអង្គគ្លេសមានអីឡើងឡាឥឡូវយើងឃើញលោកហ៊ុនសែនដែលជាទូអង្គមួយហឹង្សាទូអង្គមួយសាហាវក្នុងប្រទេសកម្ពុជាខ្ញុំប្រៀបធៀបនេះអង់គ្លេសមានចឹងកំពុងតែធ្វើទុកបុកម្នេញប្រជាប្រដ្ឋកំពុងតែបក្រាបនៅអ្នកសារព័ត៌មានឯករាជ្យនៅអ្នកបច្ចេកទេសអ្នកតស៊ូទេមិនគួរប្រសងនៅស្ងៀមហើយរឿងនោះវាជារឿងខុសច្បាប់រឿងនោះជារឿងមិនត្រឹមត្រូវអញ្ចឹងប្រសងដែលឆាន់បាយប្រជាប្រដ្ឋនេះគួរតែបច្ចេកទស្សនៈហើយគាត់ឲ្យយល់ដែរថាប្រសងឯករាជ្យប្រសងគិតតែរឿងធរក្រៅពីការរឿងធររឿងធរគឺធរក្រុមការអប់រំធរសម្រាប់ទូអង្គទាំងអស់សម្រាប់ទាំងទូអង្គប្រជាប្រដ្ឋសម្រាប់ទាំងទូអង្គអ្នកកម្មាណាយប៉ុន្តែរឿងការភាពទៅតែហ៊ានតតាំងជាមួយទូអង្គអ្នកមានអំណាចដើម្បីផលប្រយោជន៍ប្រជាប្រដ្ឋព្រោះប្រសងគឺជាតំណាងឲ្យភាពសុខសាន្តរបស់ប្រជាប្រដ្ឋអញ្ចឹងជឿថាប្រសងណាដែលមានសន្តិការអាត្មាឯករាជ្យថាខ្ញុំថាហ្នឹងគឺជាប្រសងមិនយល់អំពីធរមិនយល់អំពីទស្សនៈរបស់ប្រពុតហើយឬក៏ជាប្រសងយកឲ្យខ្លួនហើយបើប្រសងហ្នឹងខ្លាចបាត់លៀបសការៈបាទជាទូទៅមិនគួរគ្រប់គ្រងល្អជាបាទបាទលោកប៉ាងួនទៀងខ្ញុំសូមអរគុណបាទរីករាយណាស់បានជួបគ្នាថ្ងៃនេះបាទហើយយើងជជែកគ្នាតែ2នាក់បានយ៉ាងវែងអនឡាញ1ម៉ោងបាទជាង1ម៉ោងដូច្នេះសង្ឃឹមថានឹងជួបគ្នាថ្ងៃក្រោយទៀតបាទជជែកលើប្រធានបទផ្សេងៗទៀតសម្រាប់សង្គមជាតិយើងបាទសម្រាប់ពេលហ្នឹងខ្ញុំសូមអរគុណហើយសូមជម្រាបលាបាទជូនពរសូមអរគុណលោកហាសាននិងខាមរីដាលីដែលបានផ្តល់ឱកាសឲ្យខ្ញុំមានឱកាសចែកមតិចែកទស្សនៈនៅពេលនេះបាទសូមអរគុណហើយសូមក្រាបបាទបាទសូមគោរពអរគុណបាទបាទសូមអរគុណបាទជម្រាបលាលោកប៉ាងួនទៀងបាទលោកអ្នកនាងទស្សនិកជនជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់ទស្សនានឹងកម្មវិធីផ្សាយរបស់យើងទៅ Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិន